យ៉ាងច្រើនទៅណែទៅទិញមួយទៀតអើយជីវិតអើយបាក់ចិត្តណាស់បាក់តិចព្រោះនៅដូចជីវិតមួយនេះបាទគាត់ទិញព្រមអីចឹងមើលណាក្តារហ៎បាយសុំម្ដងទៀតណាដាក់ទឹកមកធុងមើលមកកធុនមកបងដាក់ទឹកមកណាឃើញទេមៃហោតិចមើលដល់មកហើយនេះអានឹងក៏បានដែរអត់ដាក់ទឹកបានអត់ទេតែប្រងម្ដងបើស្រុកមកទីណាអីអូនេះម៉ែនេះជុំអស់ហើយនឹងជិះក្តារមិញទៅណារហមើលមើលអាណាមីណាយកទៅណាបាត់ហើយគ្រូបានមិនចោលក៏ចុញ Hello Hi លៀងអត់ទេតោះប៉ុណ្ណឹងឯងចាំចូលស្តុកច្រើនស្អែកមកសោះអូយមិចោកចុយមកទៀតលោកកពុកទៀតកុកស្វាងឯងហូបអីកុកវត្តស្វាងឯងសិនវិញមកចោកចុយមីខ្តាហាមីស្រីខូចប្រាំងមីខ្តាតលេងកំពុងសោមមិនអញហងលេខខូនណានរៀលមីខ្តាតលេងកំពុងសោមមិនអញហងនៅកំពុងសោឥឡូវសបូកើកើមីចោអាយះហើយងើញយកកកដោធំធំណាមីចោកចុយហើយថ្ងៃចូលភ្នៀវមួយកកថ្ងៃចូលភ្នៀវសួរមកសួរថ្ងៃវាបាញ់ថ្ងៃងាប់នេះចោអាចារ្យឲ្យនេះចោកចុយកដកកធំណាស់ថ្ងៃគាត់ដកកដមកផ្ទះមុខថ្ងៃក៏បែកដែរប្រាប់កកណាកកកកនិយាយថាមួយរយៈនេះម្សិលមិញថ្ងៃហ្នឹងគឺអូយខ្ញុំអូ Facebook គឺ New Feed របស់ខ្ញុំគឺសិតតាកំពុងសោហ្មងនិយាយមែនណាអូ New Feed ណាអូ Facebook ញូវហ្វីតសិតតែកំពុងសោមខ្ញុំថាថ្ងៃណានេះត្នេះរត់ទៅកំពុងសោមសាក់មើលវាដូចគេនិយាយមែនអត់មែនទេគឺកើកើមកខ្វាក់មែនគឺកើនេះគឺកើទីបងឌីអាក្មេងឆែបតបទៅបងកាកាសាហាវណាស់មិនទាន់បានមើលអូនអើយព្រោះ Facebook ឥឡូវបងឥឡូវ Facebook អូទៅដូចត្មែវាឲ្យសិតតែរឿងអូយញ៉ែញ៉ែមិនតែអញញ៉ែញ៉ែមិនតែអងតាបាលីច្នៃអស់ប្រហែលរឿងខ្ញុំអស់6700បងសម្លាញ់ចូលចិត្តកកើណាចង់ស៊ីដល់កកើតែគ្មានលុយជួរតែទេមិចោអាយះឲ្យតាមគុំជេកតាមមាត់សមុទ្រតាមអីហ្នឹងថ្ងៃមិនយកគ្នាសិនទៅមិចោក៏ជួយបងអញ្ចឹងទេបន្ទប់ទឹកសាធារណៈហ្នឹងអាកន្លែងគេបន្ទប់ទឹកជួលមកទឹករៀលៀងខ្លួនម្ដងតែ500ហ្នឹងមានអាយះទៅគ្រប់ឲ្យយើងថ្ងៃមុនហ៎ថ្ងៃទឹកក្លឹបមីចាយះហើយមីខ្តាថ្ងៃមើលអញទៅថៃថ្ងៃមុនគឺយកគ្នាលើឆាកហ្មងមីចោកចុយពួកប្រាំងប្រាំងយកគ្នាលើឆាកមកស៊ីក្តោគ្នាចុយគ្នាលើឆាកហ្នឹងត្មងអញឡើងហើយអញរៀងសម្បងស្រឿងស្រឿងពួកនោះមើងងាកចាញ់មើងងាកចាញ់អញមើលឡើងធ្លែថ្ងៃមីចោយះហើយតំណងតំណងណាស់មីសំផឹងហើយផងថ្ងៃទៅប្រាំងយួរមានអ្នកងារមកខ្មែរមកអីថ្ងៃមីជន់ផ្លិចស្រុកមីជន់ចំណាក់ស្រុកប
បងមកមកបងស្វាគមន៍ទស្សនៈមួយមកយក100ងាប់ហ្នឹងទស្សនៈបងឯងក៏ធុងចាក់កមកឡើយមកបន្ទប់100ខ្ញុំឃើញគេផុសអីផុស Facebook កន្លែងគេនោះមកបន្ទប់តែ5 10ទៅ20រៀលហ្នឹងគេមានអាហារ3ពេលមានអីទៀតហើយបងឯងមកបន្ទប់100ចាក់កមកឡើយថ្លៃណាស់ជាពាក្យចាមរាមិនជឿបងឯងទេបងឯងជាមនុស្សអាក្រក់ជាមនុស្សបំផុសបំផលជាមនុស្សនិយាយខុសពីការពិតមិនជួយលើកស្ទួយខេត្តកំពង់សោមសោះខេត្តផ្សេងអនុសរនិយាយនេះមិនពិតទេពាក្យមូសាចេះតែស្ដាប់ឮតគ្នាខ្ញុំឃើញគេផុសហើយមកបន្ទប់តែ5 10 20រៀលទេបងឯងកុំកុហកខ្ញុំមកខ្ញុំដឹងរឿងអស់ហើយខ្ញុំដឹងការពិតអស់ហើយងាប់ចេញមកចង់កុហកអូនស្មាអូនមិនដឹងហ៎អូយគេផុស Facebook ឡើងផ្អើលអាចែខ្ញុំឃើញអាចែមនុស្សគាត់ថតនៅកន្លែងអូតែលមកគាត់មកបន្ទប់តែ5 10 20ទេងាប់ហើយតែសំខាន់ឃើញគាត់ផុសហើយសប្តាហ៍ថ្ងៃហ្នឹងអូ Facebook ឃើញគេផុសបងឃើញគេផុសបងតដេកកន្លែងគាត់ហ៎ឃើញគេដាក់មកបន្ទប់40ដុល្លារអត់យល់ឃើញគាត់និយាយមកបន្ទប់5 10ទៅ20ទេມັນជឿខ្ញុំបើកឲ្យមើលមើលហោទូរស័ព្ទណាមានផេកមួយមើលបើកឲ្យមើលតិចមើលអ្នកទាំងអស់នេះឃើញឃ្លីបគាត់និយាយទៅហើយឃើញឃ្លីបគាត់និយាយមកបន្ទប់5 10 20ប៉ុន្តែឃើញមានអ្នកខ្លះគាត់ផុសបងដែលគាត់ធ្លាប់តែដេកនៅទស្សនៈហ្នឹងគាត់ថាក្នុងបងហ្នឹងមកបន្ទប់40រៀលហើយកាលហ្នឹងគាត់អស់400ដុល្លារគាត់ជួល5បន្ទប់អត់យល់ហើយចឹងអស់400ដុល្លារគាត់ជួល5បន្ទប់ហើយជួល2ថ្ងៃឥឡូវមិនខ្មិចវិញឥឡូវមួយណាឲ្យប្រកាស5 10ទៅ20រៀលឬមួយក៏40ដុល្លារព្រោះអឺនេះខ្ញុំបានសៀចូលពេកដែរហើយអាចារ្យគាត់ថាមាន28បន្ទប់អ្នកណាទៅកំពុងសោកខ្ញុំបានតម្លៃថោកទៅគេងកន្លែងគាត់ទៅណាតែ5 10 20ឯបងមានអាហារ3ពេលទៀតណោះគាត់ថាអាហារ3ពេលប្រហែលជាគេគិតលុយក្រៅអីមិនដឹងឯណាគាត់ថាតម្លៃ5 10 20បងអូយធូរថ្លៃហ៎បងឯងមកប្រាប់ខ្ញុំថាមកបន្ទប់100ដុល្លារខ្ញុំអត់ជឿទេអត់ជឿទេអូអីមិនជឿខ្ញុំអ្វីដែលពិបាកនោះគឺដាច់ទឹកប្រើញឹកណាស់ដោយសារចាក់ដីលុកបាំងអូយមិនជឿទេបងឯងកុហកខ្ញុំខ្ញុំមិនជឿណាកំពុងសោមកើកើនៅមកកណោដាច់ទឹកទេបងឯងបំផុសបំផុលទៀតហើយអូយអត់ចូលចិត្តទេនិយាយបំផុសបំផុលចឹងអូនអត់ចូលចិត្តសោះឃើញបងបែកឌីនៅថៃអូខ្ញុំតលេងនៅថៃហ្នឹងបងអើយតលេងនៅថៃហ្មងយកអស់តែប្រហែល100ហ្នឹងហើយអ្នកខ្លះថាអីទៅកំពុងសោប្រហែលយកអស់ថ្លៃចេះតែនិយាយផុសផលខ្ញុំទៅ40ដុល្លារខ្ញុំទៅដេកក៏40ដុល្លារខមមិនដូចគ្នាហ្មងតែស្គាល់តាមគ្នាហើយមិនជឿទេបើគាត់ផុសឡើងច្បាស់នេះមកបន្ទប់5 10 20នេះមិនក៏បងឯងថាបងឯងទៅដេករហូតដល់40ដុល្លារមិនពិតមីចាយាសុំមើលកដោលោកឪពុកតិចមីចោកចុយអើយមីចោកចុយថ្ងៃមកចង់មើលកដោអញខ្មៅឃ្លីកនឹងមីចោអាយះថ្ងៃចង់មើលមិនបើករឿងសិចមើលទៅមីសំផាំងយូយូចង់មើលកដោគ្នាឯងហ្នឹងថ្ងៃមើលហើយមានការអីបើហាបាសការអីអាខ្វក់មើលណាស់មីចោអាយះអើយថ្ងៃប្រយ័ត្នមើលកដោអញហើយកាត់ប្រពែកដោកុំមើលអីមីតាជឺអញនិយាយប្រាប់ថ្ងៃឆ្លុះកញ្ចក់អញឃើញស្រាប់ឆ្លុះកញ្ចក់ណាអញខ្លាចពូអញឥឡូវបកស្បែកលៀបលេទៅរៀងសងហើយញ៉ាម្ដុំឡើងខ្មៅឃ្លីកអត់ដឹងធ្វើមិនខ្ចោះមិនចោះអាយះខ្មៅឡើងម្ដុំមិនចោះអាយះចុះវាខ្មៅពីកណើតហ៎ហើយដល់ពេលបកស្បែកបកបានតដៃតជើងតខ្លួននេះហ្នឹងសអស់លីងដល់ពេលកន្លែងហ្នឹងអញឆ្លុះកញ្ចក់អញយកដៃបាំងអត់ហ៊ានទេឃើញហើយអូនថ្លៃលើសពេជ្រទៀតបងឯងកុហកទៀតហើយអូយអត់ចូលចិត្តទេមួយមួយនិយាយបំផុសបំផុលណាអូនអត់ចូលចិត្តសោះ
đi mình thấy bài chương ខ្ញុំហ្នឹងអត់ឃើញទេបាត់ជំហៀងនេះម៉ៃពាក់របស់ខ្ញុំជំហៀងប៉ុណ្ណាទៀតអឺមកខ្ញុំឃើញពីជំហៀងខ្ញុំពាក់ពីជំហៀងបាត់មិនពាក់តែមកជំហៀងអញ្ចឹងណាតែដេកហើយអាទឹកឆ្កែអីខ្ញុំពាក់ឡើងលើបន្ទប់ជាន់ឡើងទឿអត់ចាំបាច់ឌីលខ្ញុំខាងឆ្កែទៅឡាយោអត់ទេបងកំពុងធ្វើអីហ្នឹងហើយហើយខ្ញុំលាយគ្រឿងស្ប៉ាស្បែកខ្ញុំលួយបឋមហើយឡើយទឿសិតអាចឆ្កែដាច់ទឹករាល់ថ្ងៃមួយថ្ងៃមានទឹកយ៉ាងច្រើន2ម៉ោងបើមិនដាច់ទឹកគឺដាច់ភ្លើងងាប់ហើយក៏ធំវេទនាម្ល៉េះបងបងឯងនិយាយមកថាដូចសម័យនេះសម័យកាលឯគេហ្នឹងបងដាច់ភ្លើងដាច់ទឹកដាច់ភ្លើងដាច់ភ្លើងដាច់ទឹកអូយបងឯងចេះតាមគ្នាខ្ញុំអត់ជឿទេខ្ញុំឃើញគេផុស lobster ខ្ញុំឃើញគេផុស lobster គេទិញនៅកំពង់សោមគេថាអីអាបកងយាក់ហ្នឹង100ជាងហើយទិញនៅកំពង់សោមមួយតែ3ដុល្លារទេបងធូរថ្លៃណាស់ហើយសាប់ហើយឃើញគាត់បញ្ជាក់ខាងក្រោយគេថាអត់ហ៊ានដាក់ថ្លៃទេខ្លាចគេថាយើងប្រំផលតំណងរបស់គាត់បានទេអូយើងស៊ី100ជាងគេកោយគេកោហើយស៊ីស្គាល់ជាងស៊ី300ជាងអត់ទេអត់មានខ្មោចចាំមើលចាំចាំអូនដឹងអីហងពីខែបំដងទៀតបានបងបានបងឯងមកឲ្យតាលេងកំពុងសោមបងបន្ទប់កេងខោកណាស់អាវ៉ាន់ក៏ខោកដែរងាប់ហើយចេះតែនាំគ្នានិយាយថាកំពុងសោមឡើងថ្លៃកំពុងសោមចាក់កកំពុងសោមអត់សំដាប់ធ្នាប់និយាយអញ្ចឹងដូចជាបំផុលកំពុងតែធ្វើឲ្យបាត់បង់ភ្នៅទេសចរហើយអូយខ្ញុំខឹងអ្នកទាំងអស់គ្នាខ្លាំងអានេះអើយអូយអើយអើយខឹងណាស់ខឹងណាស់ដុតសាហាវមិនដីអឺដុតអីគេអត់ដឹងរឿងអីហងអត់ដឹងរឿងអីទេអត់ដឹងរឿងអីហងតោះឥឡូវអ្នកទាំងអស់គ្នាខ្ញុំកំពុងតែស្ប៉ាស្បែកដូចខ្ញុំនិយាយអញ្ចឹងដោយសារតែស្ប៉ាស្បែកខ្ញុំទទួលបានការគ្រប់គ្រងខ្លាំងមែនតែនតែម្ដងណាស់លក់ដាច់ខ្លាំងប្រសិទ្ធភាពខ្លាំងឥឡូវខ្ញុំបានចេញជាមួយនឹងឈុតស្ប៉ាស្បែកដែលជាផលិតផល brand name របស់ខ្ញុំតែម្ដងមើលតែប្រអប់គឺញាក់សាច់កប់សេរីបងណាញាក់សាច់កប់សេរីគឺមួយប្រអប់ធំតែម្ដងចំណុះរបស់វាគឺរហូតដល់450ml បងឯងស្ប៉ាស្បែកស្បែកសដើរលេងកំពុងសោមជួលបន្ទប់មកយប់ដល់5 10ទៅ20រៀលទេបងបានជុំកើកើពេញភូមិតានេះខ្ញុំប្រើជាមួយឈុតស្ប៉ាស្បែករបស់ខ្ញុំណាអត់ឃើញមែននិយាយមែនអូខ្ញុំពាក់មកគូនេះទៅនេះហើយខ្ញុំនិយាយមែនណាមកឈុតរបស់ខ្ញុំឥឡូវខ្ញុំហែកប្រអប់ថ្មីអ្នកទាំងអស់គ្នាមើលហ្មងនិយាយមែនតាអ្នកណាដែលគាត់ដើរលេងកំពុងសោមហើយខ្មៅស្បែកខ្មៅអីឥឡូវខ្ញុំហែកមើលណាអ្នកទាំងអស់គ្នាលឺនឹងណាគឺចែនេះអញ្ញេះគឺបាឌីវ៉ៃឆានីងស្ប៉ាបាយបៃៗឌីតែម្ដងឃើញអត់ឃើញអត់បទផលរបស់ខ្ញុំក៏កើមកជុំងុំមានម៉ៃៗខុសស្នាពាកខែទៀតដល់ខុសស្នាយគេបងខុសស្នាយគេអត់យល់ឡើយអូយអ្នកទាំងអស់គ្នានិយាយអីហ្នឹងចាំមើលខ្ញុំបើកឲ្យមើលមកឈុតហ្នឹងមានអីគេខ្លះខ្ញុំបើកឲ្យមើលថាមកក្នុងឈុតហ្នឹងមានអីគេខ្លះណាបាក់ឲ្យមើលតែម្ដងគឺយកខ្លុំពេចិត្តឆឹងតែម្ដងណាថោពេលេងហ៊ានទៅអូយប៉ុណ្ណាបងឯងណានេះយើងបើកមើលទាំងអស់គ្នាណាបើកមើលទាំងអស់គ្នាវិធីប្រើគឺនៅលើនេះយើងបើកមើលទាំងអស់គ្នាក្នុងនោះមានអីគេខ្លះក្នុងនេះគឺមានជាមួយនឹងសាប៊ូដែលយើងបង់លេខដាក់លេខ1ហ្នឹងគឺជាប្រភេទសាប៊ូមួយនឹងយើងស្ប៉ាស្បែកយើងដោះសាប៊ូសិនណាបន្ទាប់មកយើងលាងខ្លួនហើយនេះក្នុងនេះគឺវាមានលេខ2លេខ3ទៀត
លើកមុនគឺយើងប្រើជាកញ្ចប់បច្ចប់ទេតែលើកនេះគឺយើងអាប់ដេតណាធានាឲ្យអ្នកទាំងអស់គ្នាប្រើមួយឈុតហ្នឹងប្រើបាន5ដងហើយគ្រាន់តែបើកមកចាក់ចូលអត់មែនដូចកញ្ចប់លើកមុនពេលដែលយើងហែកប្រើហើយពេលប្រើអត់អស់ហ่าប្របាក់ទុកដាក់ត្រូវគេអានេះគឺដាក់នៅក្នុងដបហ្នឹងហ្មងណាក្នុងដបហ្នឹងហ្មងពេលប្រើចង់ប្រើច្បាច់ពេលប្រើមកល្មមយើងបិទដបវិញរក្សាគុណភាពបានយូរល្អមែនតើសម្រាប់ឈុតហ្នឹងណាតានីឲ្យហើយសម្រាប់អើយម្សៅលាយវិញណាម្សៅស្ប៉ាស្បែកលាយហ្នឹងមានរហូតដល់2កញ្ចប់នេះមានរហូតដល់2កញ្ចប់និយាយទៅការប្រើប្រាស់គឺស្រួលជាងមុនអត់ញ៉ែញ៉ៃច្រើនដូចមុនទេទី1គឺយើងប្រើជាមួយនឹងសាប៊ូបន្ទាប់ពីយើងប្រើសាប៊ូហើយយើងយកលេខ2លេខ3លាយចូលគ្នាហើយប្រភេទប្រភេទទឹកខូឡាជែនសម្រាប់លាយជាមួយនឹងម្សៅខូឡាជែននេះណាគឺស្រួលហ្មងដាក់ក្នុងដបហ្នឹងហ្មងណាស្រួលមែនតែនហ្មងអ្នកទាំងអស់គ្នាប្រើគឺស្រួលខ្លាំងមែនតែនហ្មងហើយមួយឈុតនេះកាលមុនណាឈុតចាស់របស់ខ្ញុំមកឈុតប្រើបានតែ3ដងទេ2ដល់3ដងទេត្រូវអត់អាឈុតចាស់របស់ខ្ញុំប្រើបានតែ2ដល់3ដងទេឈុតនេះគឺប្រើបានរហូតដល់5ដងទីនេះឲ្យហ្មងដបធំជាងមុនបរិមាណច្រើនជាងមុនហើយក្នុងហ្នឹងមិនទាន់អស់ហើយណាគឺយើងមានថែមចានហើយនឹងសភាសម្រាប់លាយឲ្យទៀតមានថែមចានហើយនឹងសភាសម្រាប់លាយឲ្យទៀតនិយាយទៅគឺអាប់ដេតចេញថ្មីនេះគឺខ្ញុំទៅនីឲ្យមកស្រួលចិត្តមកស្រួលប្រើទៅស្បែកសស្រស់ស្អាតបងទៅកើកើចូលកើកើទៅកំពុងសាមជួបកើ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 ប្រកាសជាស្រឡាញ់បាញ់ចោលតែម្ដងណាបងណាមកឈុតនឹងតែម្ដងនេះហើយខ្ញុំបញ្ជាក់ឈុតស្ប៉ាស្បែកនេះណាទៅនីថាប្រើទៅផ្លាច់តាំងពីលើដបងបើសិនជាប្រើទៅមិនផ្លាច់ខ្ញុំទៅនីសងលុយវិញហើយបើសិនជាប្រើទៅដោពណ៌រោមទៅនីសងលុយវិញនេះគ្នាអត់ដោពណ៌រោមអត់ធំក្លិនឈួលអត់មានលមាស់ស្បែកក្លិនវាក៏អូបសំខាន់ផផក៏អាចប្រើបានដែរស្អីទានា 100% គឺមិនដោពណ៌រោមសំបីតែមួយសរសៃចង់និយាយចេះហើយអានេះផ្សំឡើងគឺអត់មានលាយជាមួយចង្កាយទេគឺផ្សំពីម្សៅខូឡាជែនណាក្នុងនេះគឺវាមានប្រាប់អីពីម្សៅខូឡាជែនណាទានាឲ្យគឺល្អខ្លាំងមែនតែនបងៗល្អខ្លាំងមែនតែនហ្មងណាទានាថាប្រើទៅគឺស្បែកសលឿនតែម្ដងបើសិនជាមិនផ្លាច់ទានាសងវិញផ្លាច់តាំងពីប្រើលើកទី1និយាយមែននិយាយមែនហ្មងហើយអត់ដោពណ៌រោមអត់អីទេឥឡូវខ្ញុំបានលាយហើយហើយយើងលាយនៅលើចាននឹងសភាដែលយើងបានដាក់ឲ្យនឹងណាតោះកើកើចាំអូនតិចណាអូនកំពុងតែស្ប៉ាស្បែកអសអូនទៅជួបបងយប់នឹងតែម្ដងអូនស្រឡាញ់កើកើឥឡូវខ្ញុំលាបនៅលើដៃរបស់ខ្ញុំណាខ្ញុំយកវាមកលាបនៅលើដៃរបស់ខ្ញុំចង់បានអាដោពណ៌រោមបងចង់បានអាដោពណ៌រោមខ្ញុំអត់មានលក់អីបងណាព្រោះភ្ញៀវភាគច្រើនក៏អត់ចង់បានដោពណ៌រោមព្រោះគាត់អត់ចង់ឲ្យគេដឹងថាគាត់ស្ប៉ាស្បែកទេណាព្រោះអានេះអត់មានចិត្តកាត់អត់មានអីទេចង់អាដោពណ៌រោមទេបងតោះតែមានចិត្តកាត់បណ្ដោពណ៌រោមអានេះអត់មានចិត្តកាត់ទេហើយអ្នកក្រុមច្រើនហូមក្រាក់អាចប្រើបានកូនចៃក៏ប្រើបានដែរបងព្រោះអានេះអត់មានចិត្តកាត់អត់មានឈួលអត់មានអីទេកូនចៃក៏អាចប្រើបានដែរតោះតោះឥឡូវខ្ញុំលាបលើស្បែករបស់ខ្ញុំណានិយាយមែនប្រើបាន5ដងមកខ្ញុំលាបលើស្បែកហ្មងកើកើអូកំពុងទីបពេញផ្លូវអ៊ុយកើកើក៏សាហាវមែនកើកើមកធ្វើសំណងមែនបាត់អូកំពុងទីបពេញផ្លូវគាត់កំពុងតតយោទឹកបងកំពុងតតយោទឹកចុះមិញបងប្អូនខមមិនថានៅនឹងអាសាដាច់ទឹកអាសាដាច់ភ្លើងចឹងគាត់កាន់កំពុងទីបតដោទឹកកុំឌីលគាត់
មកគឺខ្ញុំលាបនៅលើស្បែកចំនួន6កន្លែងកັບស្រីតែម្ដងណាចាម៉ៃម៉ៃនៅកំពង់សោមលក់ដងធំធំណាបងឌីខុសស្នាពេញខេតលក់ដងស្អីគេហើយម៉ៃម៉ៃនឹងជិះពីចិនរហូតមកដល់ខ្មែរមកលក់ដងខ្ញុំថាឲ្យសោះមិនមែនលក់ដងទេលក់ដោះទេដឹងតែបងឯងនិយាយចឹងដូចបកាច់បខូចពេកទេអីមិនដែរគាត់ខំជីកប៉ាល់ហោះពីសក់គាត់មកខ្មែរមកលក់ដងលក់ដោះទេមិនជឿបងឯងទេបងឯងក៏ហក់ទៀតហើយចំពោះតម្លៃមែនទាំងអស់គ្នាមានប្រើបានបងប្រើបានណាប្រើបានមានតែពួកកងខ្ចីប្រើបានទាំងអស់ព្រោះអានេះអត់មានចិត្តកាត់ទេប្រើតែអ្នកថាដូរពណ៌រោមទេប្រុសក៏ប្រើបានស្រីក៏ប្រើបានដែរនេះគឺជាថ្ងៃដំបូងដែលខ្ញុំលក់ជាមួយផលិតផលរបស់ខ្ញុំប៉ុន្តែគឺខ្ញុំបានសាកល្បងប្រើឲ្យឈុតអ្នកទាំងអស់គ្នាគ្រាប់ប្រើស្បាស្បែករបស់ខ្ញុំពីមុនណាគឺដឹងហើយគុណភាពគឺល្អញាក់សាច់តែម្ដងរហូតដល់ខ្ញុំហ៊ានបោះទុនចំណាយលុយធ្វើវាជា brand name របស់ខ្លួនឯងដែលមានឈ្មោះរបស់ខ្ញុំនៅលើនេះតែម្ដងគឺបាយបៃបៃឌីណាជាផលិតផលរបស់ខ្ញុំតែម្ដងបើសិនជាមិនល្អគ្មានអ្នកណាហ៊ានដាក់ឈ្មោះខ្លួនឯងនាំតែលក់មុខឲ្យខូចឈ្មោះនៅលើហ្នឹងឯងណាតានេះឲ្យហ្មងបងណាតោះឥឡូវខ្ញុំស្បាស្បែកទុក15នាទីអានេះអ្នកទាំងអស់គ្នាទុក15នាទីរហូតដល់កន្លះម៉ោងក៏បានដែរគប់កាន់តែយូរប្រសិទ្ធភាពកាន់តែល្អខោមកបងអាស្រាប់ថ្ងៃមុនប្រើល្អណាស់ទុនស្បែកមុខល្អអូយកប់ស្រីបងអើយកប់ស្រីគេថាចេះស្ក្រាប់មុខរបស់ខ្ញុំមកប្រើទៅល្អស្បែកមុខឡើងទុនអូយកប់ស្រីខ្ញុំប្រាប់ឲ្យថារបស់ខ្ញុំបើសិនជាមិនល្អអត់ហ៊ាននិយាយទេស្បែកស្អាងខ្លាំងក៏ប្រើបានដែរតោះអូយហើយបាយអត់ញ៉ាំបាយមួយកកើញ៉ាំបាយមួយកកើអូនចង់ញ៉ាំបាយមួយកកើមែនតែនក្រួយម៉ាអាចាប់គុកអាកុំមីចៅកចុយចំខ្ទើយហើយខើដូចខឹងទើយឃើញខ្មោចមែនក្រួយម៉ាត្រូវគាត់ហឹមខ្ទើយទៅហុកក្រួយម៉ាឯងមែនមកធ្វើដូចញាក់អើហ្នឹងអាចស្អប់មែនក្រួយម៉ាអាលលាយអាផោះឈ្មោះខ្លះកើនមកផោះពេញលក្ខណៈមានក្តោពេញលក្ខណៈចេះចុយស្រីតែចរិតដូចក្រួយឆ្កែឃើញខ្ទើយធ្វើដូចឃើញខ្មោចបានចុយដឹកខ្ទើយម្ដងជាវិញ្ញាមចុយដកក្តោក្រួយម៉ាអាងាប់អីមកអាស្លាប់អាលលាយឃើញខ្មោចអីឃើញខ្ទើយឃើញអីវាធ្វើដូចខ្ពើមណាចឹងអើយខ្ទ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 ើយក្ដួយម៉ែវាហាក់គេថាខ្ទើយកាត់មកពីអីកាត់មកពីអាប្រុសឈ្មោលដូចហែកទៅចុយស្រីមកវាបើកាត់កូនមកហ្នឹងឯងគេថាខ្ទើយចេះចុយនេះកាត់កូនបានអីក្ដួយម៉ែអាស្លាប់ជេរហែកដឹងម្ដងថ្ងៃនេះអាណាចូលមកញ៉ែញ៉ែជេរឯងទាំងអស់កាចក៏កើព្រោះខ្ញុំនឹងចូលភ្ញៀវក៏កើមកឥឡូវខ្ញុំស្បាស្បែកទុក15នាទីអញ្ចឹងកុំឲ្យខាតពេលខ្ញុំស្ក្រាប់មុខបដាអីបដាចាំគ្រប់ម៉ោងចាំខ្ញុំស្បាស្បែកបកជូតស្បែកចេញមកអ្នកណាដែលគាត់ចង់បានស្បាស្បែកកុំតាន់អានទៅណាឥឡូវខ្ញុំនិយាយពីតម្លៃស្បាស្បែកហ្មងអ្នកដែលគាត់ធ្លាប់ប្រើគឺគាត់ដឹងគុណភាពហើយបើចង់បានដាក់លេខមកហៅក៏បានដែរណាមកឈុតរបស់វាហ្នឹងអ្នកទាំងអស់គ្នាបញ្ជាក់ម្ដងហើយម្ដងទៀតប្រើបាន5ដងមកឈុតរបស់វាហ្នឹងហើយធានាឲ្យហ្មងឈុតនេះគឺឈុតលក្ខណៈចេញមកស្តង់ដារបោះខ្ញុំធ្វើចេញមកគឺស្តង់ដារឲ្យល្អតែម្ដងមកឈុតហ្នឹងសំបីតែជាមួយនឹងទឹកសរោមនេះហ៎សរោមសម្រាប់លាយជាមួយនឹងម្សៅខូឡាជែនហ្នឹងគឺខ្ញុំធ្វើដាក់លើដបក្នុងដបហ្មងអញ្ចឹងអ្នកទាំងអស់គ្នាប្រើម្ដងហើយអត់តន់អស់អាចបិទកមោបទុកបានទៀតមិនដូចស្ក្រាប់ខ្លះមួយចំនួនគឺគាត់ដាក់ជាកញ្ចប់ពេលដែលប្រើហើយត្រូវការបិទស្កុតឬមួយកញ្ចងកស៊ូចង់អីបើមិនចឹងទេបាត់បង់គុណភាពនេះគឺនៅក្នុងដបហ្មងហើយក្នុងសែតរបស់វានឹងទៀតគឺមានជាមួយនឹងចានចានឲ្យសុភាសម្រាប់លាយទៀតហ្វ្រីឲ្យហ្មងចានឲ្យសុភាសម្រាប់លាយហ្នឹងបើថាមិនយកដាក់លេអាចហូបបាយបានទៀតហើយមានម្សៅខូឡាជែនសម្រាប់លាយស្បាស្បែកនឹងរហូតដល់2កញ្ចប់មិនមានតែមួយណាមានរហូតដល់2កញ្ចប់អញ្ចឹងមកឈុតនេះប្រើបានរហូតដល់5ដងហើយមានសាប៊ូទៀតសាប៊ូក៏ដាក់នៅក្នុងដបដែរ
មុនពេលប្រើសាប៊ូសិនប្រើសាប៊ូលាងខ្លួនឲ្យស្អាតចាំយកលេខ2លេខ3លាយវាចូលគ្នាអូខេតានេះអត់មានដោពណ៌រោមមានអីទេកប់សេរីហ្មងល្អខ្លាំងណាមែនណាតោះឥឡូវខ្ញុំប្រាប់តម្លៃណាតម្លៃពិសេសតែម្ដងណាបរិមាណច្រើនជាងមុនប្រើបានច្រើនជាងមុនល្អជាងមុនសផ្លែកលឿនជាងមុនគ្មានជាតិកាត់អត់ដោពណ៌រោមអត់ល្មមស្បែកក្លិនក្រអូបតម្លៃរបស់វាមួយឈុតនេះប្រើបាន5ដងតម្លៃពិសេស15ដុល្លារបចុះនៅសល់ត្រឹមតែ12ដុល្លារទេមួយ12ដុល្លារទិញ2ឈុតបចុះតម្លៃទៀត2ឈុតត្រូវ24មែនទេ2ឈុតគិតឲ្យតែ20រៀលទេបងអ្នកណាដែលគាត់យកមួយឈុតដាក់មួយឈុតយក2ឈុតដាក់2ឈុតបញ្ជាក់ម្ដងទៀត1ឈុត12ដុល្លារ2ឈុត20ដុល្លារអូខេខាដាក់លេខទូរស័ព្ទណៅអូខេរ៉ៃណៅ1ឈុត12ដុល្លារ2ឈុត20ដុល្លារទិញ2ឈុតចំណេញខ្លាំងមែនតើម្ដង1ឈុត12ថែមតែ8រៀលទៀតបានរហូតដល់2ឈុតហើយបញ្ជាក់ទិញមួយឈុតក៏អត់មាន free delivery ទិញ2ឈុតក៏អត់មាន free delivery បងឯងទិញប្រហែលក៏អត់មាន free delivery ទេអូខេតោះអ្នកណាយកដាក់មួយឈុត2ឈុតដាក់លេខទូរស័ព្ទដាក់ទីតាំងយក2ឈុតដាក់លេខទូរស័ព្ទដាក់ទីតាំងមកឥឡូវខ្ញុំលាយជាមួយនឹង scrap ខ្ញុំ scrap មុខតែម្ដងដល់ឈុត scrap មុខលេបងឌីល្អណាស់ខ្ញុំប្រើមិនតាន់អស់មួយឥឡូវស្បែកខ្ញុំឡើងស70%ហើយខ្ញុំចុះគេប្រាប់បាយតាផលិតផលបើមិនល្អអត់យកមកលក់ទេមកតោះអ្នកណាគាត់យកដាក់លេខទូរស័ព្ទមកឈុតស្បាស្បែកនេះបងឥឡូវកុំស្ទាត់អាចដាក់លេខទិញក៏បានដែរចាំពេលដែលខ្ញុំជូតចេញចាំឃើញលទ្ធផលល្អចាំទិញក៏បានដែរនិយាយមែនថ្លៃសេវាវេលុយនៅតាមខេត្តឯហ្នឹងចេញខ្លួនឯងថ្លៃវេលុយទៅខេត្តថ្លៃផ្ញើទៅខេត្ត2ដុល្លារនៅក្នុងពេញមួយរៀលទៅ3ដុល្លារតាមចិត្តតាមឆ្ងាយបងបកាទៅផ្ទះហ่ะមកអ្នកណាគាត់យកដាក់លេខទូរស័ព្ទមកអឺមើលទឹកមានបាសស្កាក់មុខទេបើដាក់ទៅលេខមកអញ្ចឹងនេះហឹមទឹកតាន់មកវិញមកអូខេយកមកឈុត2ឈុតយកមកឈុត2ឈុតដាក់លេខទូរស័ព្ទដាក់លេខទូរស័ព្ទតោះអានេះខ្ញុំប្រើឈុតស្កាប់មុខថ្ងៃនេះគឺស្អាតពេញមកទួខ្លួនហ្មងមកអ្នកណាគាត់យកលេមកកំប៉ុងហ្មងអ្នកណាគាត់យកមែនលេមួយគីឡូ50ដុល្លារតម្លាក់លេខឥឡូវខ្ញុំចុះតម្លៃនៅសល់លេតែ1គីឡូ40ដុល្លារទេទិញលេមួយគីឡូខ្ញុំថែមស្ប៉ាស្បែកឲ្យមួយទៀតចង់យកស្ប៉ាស្បែកក៏បានចង់យកទៅដល់កោស្គួតក៏បានដែរអ្នកណាដែលគាត់យកលេអ្នកណាដែលគាត់ធ្លាប់លៀបលេខ្ញុំគឺដឹងឯណាអ្នកណាដែលគាត់ធ្លាប់ប្រើលេខ្ញុំដឹងឯលេនេះអត់មានចិត្តកាត់មានច្បាប់ពីក្រសួងត្រឹមត្រូវណាអត់មានចិត្តកាត់ទេមានច្បាប់ពីក្រសួងត្រឹមត្រូវអត់មានលាយជាមួយមេលេអីទេលេ1គីឡូ50ចុះសល់40ដុល្លារទិញកន្លះគីឡូ20ដុល្លារថែមលេលៀបគ្នាឲ្យមួយចង់យកលេលៀបគ្នាក៏បានចង់យកបដោហូមចាំក៏បានដែរហើយបើទិញ1គីឡូទិញ1គីឡូខ្ញុំថែមស្ប៉ាស្បែកនឹងឲ្យមួយហ្មងណា1គីឡូតែ40បានស្ប៉ាស្បែកមួយតោះឥឡូវខ្ញុំប្រើមួយស្ក្រាប់កាហ្វេកុំឲ្យវាខាតពេលបកស្បែកឲ្យក៏អាចប្រើបានដែរបងអត់មានលេខ4ទេបងស្ប៉ាស្បែកនេះអត់មានលេខ4ទេណាអត់មានលេខ4ទេគឺលេខ1នេះយើងអាចយកមកប្រើជំនួសលេខ4ក៏បានដែរព្រោះលេខ1នេះជាសាប៊ូវាជាប្រភេទអូច្រឡំសាប៊ូវាគឺជាប្រភេទភៀលបងភៀលនិយាយទៅដូចអាចាស់យ៉ាងជាប្រភេទភៀលស្បែកណាភៀលហើយវាភៀលលាយជាមួយនឹងសាប៊ូអូខេសាសានអ្នកណាគាត់យកជឿបញ្ជាក់ហោះថាយកមកឈុតឬក៏2ឈុតឥឡូវខ្ញុំស្កាប់មុខសិនណាអត់មានផ្លូវឲ្យគាត់ខាត់ឈុតដល់គាត់និយាយគាត់ឆាប់មកដែរគាត់
យក2ឈុតអូខេអ្នកណាដែលគាត់យក2ឈុតដាក់2ឈុតមកអឺដែរអើយចង់សក់ឡើងតិចមើលមកអ្នកណាដែលគាត់យកឲ្យបញ្ជាក់ណាផលិតផលនេះគឺខ្ញុំនឹងទទួលតំណែងចែកចាយណាខ្ញុំបើកទទួលតំណែងចែកចាយសម្រាប់ផលិតផលស្វាស្បែកនេះព្រោះជាផលិតផលផ្ទាល់របស់ខ្ញុំតែម្ដងណាអញ្ចឹងលើកទាំងអស់ជាផលិតផលស្វាស្បែកនេះជាផលិតផលផ្ទាល់របស់ខ្ញុំតែម្ដងអញ្ចឹងខ្ញុំបើករើសតំណែងចែកចាយសម្រាប់អ្នកដែលគាត់ចង់មានមុខរបរលក់ជាមួយផលិតផលស្វាស្បែកទៅនេះឲ្យគុណភាពល្អណាខ្ញុំគិតតម្លៃពិសេសឲ្យយកទៅចំណេញច្រើនលក់បានគ្រប់ target ខ្ញុំមានមាសឲ្យទៀតណាខ្ញុំចែកមាសចែកអីឲ្យទៀតណាមកអ្នកណាដែលគាត់ចង់លក់ណាលក់គ្រប់ target របស់ខ្ញុំគឺខ្ញុំមានថែមមាសថែមអីឲ្យទៀតហើយចម្លែកពិសេសនេះឥឡូវខ្ញុំស្ប៉ាស្បែកលេគាត់ល្អប្រើណាស់ទិញទៅມັນស្ដាយលុយទេនិយាយមែនអូយកប់ជ្រីបងស្ក្រាប់មុខបានម្ដងដំបងឃើញផ្លែកអូយបងសុភាពអើយនិយាយពីផលិតផលរបស់ខ្ញុំណាមួយណាក៏ដោយភ្ញៀវប្រើគឺសិតតែមាន feedback ល្អល្អមកនិយាយមែនណានិយាយមែនហ្មងសម្រាប់ស្ក្រាប់មុខទាំងស្ក្រាប់មុខទាំងស្ក្រាប់ខ្លួនទាំងលេលៀបមុខទាំងលេលៀបខ្លួនកប់សេរីហ្មងបងឥឡូវខ្ញុំស្ក្រាប់មុខឯងស្ក្រាប់តម្លៃហ្មងកុំតាន់បងតំណាងចែកចាយហ្មងអឺអ្នកណាដែលគាត់ចង់ធ្វើជាតំណាងចែកចាយចង់យកស្ប៉ាស្បែកទៅលក់បន្តសុំជួយឆាតមកខ្ញុំបន្តិចមកណាសុំជួយឆាតមកបងជួយឆាតមកបន្តិចមកណាជួយឆាតមកព្រោះខ្ញុំបាល់រើតំណាងចែកចាយចំពោះផលិតផលស្ប៉ាស្បែកនេះទៅឲ្យគុណភាពល្អតែម្ដងណាអ្នកណាដែលគាត់ចង់លក់ណាជួយឆាតមកខ្ញុំមកបងឆាតមកឆាតមកលក់គ្រប់ target ណាក្នុងមួយខែលក់គ្រប់ target ដែលខ្ញុំដាក់ឲ្យខ្ញុំមានចែកមាសឲ្យទៀតមកអ្នកណាដែលគាត់ចង់ធ្វើជាម្ដងចែកចាយឆាតមកណាបងខ្ញុំយកលេ3គិតមិនវិញលេ3 $60 ដុល្លារបងលេ3 $60 ដុល្លារខ្ញុំថែមស្ប៉ាស្បាយឲ្យមួយថែមលេលៀបភ្លីឲ្យមួយទៀតតោះឥឡូវខ្ញុំធ្វើការscrap មុខបងណាស្ក្រាប់ថ្ងៃមុនប្រើល្អណាស់ទុនស្បែកមុខអូយនិយាយទៅស្ក្រាប់មុខរបស់ខ្ញុំគឺខ្ញុំហ៊ានទានា 100% ហ្មងនិយាយមែនណាព្រោះស្ក្រាប់មុខហ្នឹងក៏ជាផលិតផលផ្ទាល់របស់ខ្ញុំដែរខ្ញុំហ៊ានទានាឲ្យហ្មងបងងាប់ហើយបងឯងស្ក្រាប់មុខហើយស្ប៉ាស្បែករបស់ខ្ញុំទៀតអូយកើកើណាឃើញរឿងអីមិនស្រឡាញ់បងឯងដើរកំពុងសោមតាមធូរហើយកើកើចាប់ហ្មងចាប់ចិត្តប្រតពតណាបងចាប់ចិត្តប្រតពតតោះខ្ញុំអ្នកណាចង់បញ្ជាក់ណាអ្នកណាដែលគាត់ចង់ធ្វើជាតំណាងចែកចាយផលិតផលស្ប៉ាស្បែករបស់ប៉ៃប៉ៃឌីហ្នឹងអូយបងឯងជួយឆាតមកណាឆាតមកបងគិតតម្លៃពិសេសឲ្យតែម្ដងលក់គ្រប់ target មានចែកមាសចែកអីឲ្យទៀតអូហូយមកយើងធ្វើអ្នកមានទាំងអស់គ្នាអ៊ុយសិនអ្នកមានចុះផលិតផលល្អតែយើងលក់ដាច់តែយើងបានលុយមានស្ក្រាប់មុខតម្លៃហ្មងស្ក្រាប់មុខគឺតម្លៃដដែលបងមួយឈុត21បើចោះសល់20អត់ចោះសល់15ដុល្លារទិញ2ឈុតថែមឲ្យមួយឈុតបងយកលេមួយកំប៉ុងសំថែមខាត់នៅដៃមកអូយអត់បានទេអត់បានទេយកលេមួយគីឡូបន្ថែមស្ប៉ាស្បែកទាំងឲ្យមួយណាយកលេមួយគីឡូបន្ថែមស្ប៉ាស្បែកឲ្យមួយមិនថែមគិតមិនវិញបងយកលក់តមិនថែមអីគេបងអត់យល់លេលៀបខ្លួនកន្លះគីឡូហ្មងលេលៀបខ្លួនកន្លះគីឡូ20ដុល្លារបងមួយគីឡូ40កន្លះគីឡូ20ដុល្លារទិញកន្លះគីឡូថែមលេលៀបគ្លីឲ្យមួយឬមួយក៏បដោះហូមចាមមួយណាទិញមួយគីឡូថែមស្ប៉ាស្វាយឲ្យមួយកប់សេរីប្រម៉ូសិនញាក់សាច់មិនដែលមានក្នុងពិភពលោកនេះមួយលានឆ្នាំមានម្ដងនេះគឺខ្ញុំបានប្រើស្ក្រាប់កាហ្វេឲ្យគេថាមុខរបស់ខ្ញុំឡើងកលងភ្លឺជាងមុនតែម្ដងនេះហ្នឹងទៅតែប្រើស្ក្រាប់កាហ្វេឲ្យណា
ពីផ្លែឆាផងអូខេបងអូខេអ្នកណាដែលគាត់មានមុនសាច់មានអីមានអីគឺគាត់ប្រើជាមួយ scrap cafe របស់ខ្ញុំតានីឲ្យគឺឈុត scrap របស់ខ្ញុំណាមុនសាច់មែនស្នាមមុខមែនមុខខ្មៅស្អាតមែនមុខឡើងរោលក្រហមមែនបងប្រើឈុត scrap របស់ខ្ញុំតានី 100% តែម្ដង scrap ឲ្យឃើញមុខរបស់យើងឡើងតុនណាឃើញមុខរបស់យើងឡើងតុនឲ្យបាត់មុនសាច់ទៀតណានិយាយមែនហើយចំពោះឈុត scrap របស់ខ្ញុំហ្នឹងគឺមាន3មុខមាន scrap cafe scrap ដកោមានម៉ាស់មាសជួយព្យាបាលរាល់បញ្ហាស្បែកមុខដូចជាមុខខ្មៅស្អាតមុខរោលមុខកលាក់ស៊ីមានបញ្ហាមុនទូចមុនធំមានបញ្ហាឡើងរោលមុនដបោកមានបញ្ហាមុខខ្មៅស្អាតមានបញ្ហាមុខជ្រីជ្រួញគឺត្រូវតែអស់លើកលែងតែជាប់នឹងអាចរយឯឈុត scrap របស់ខ្ញុំតោះបងយក3តែអត់យករបស់ថែមជាប់អត់អត់បានបងព្រោះប្រម៉ូសិននេះគឺយើងចេញពីក្រុមហ៊ុនមកហ្មងខ្ញុំថែមឲ្យហ្មងណាអត់យករបស់ថែមអូខេយក scrap មុខមួយនៅស្វាយរៀងបាទឈុត scrap គឺមាន3មុខតោះឥឡូវខ្ញុំ scrap កាហ្វេហើយខ្ញុំប្រើជាមួយនឹង scrap ដោះគោម្ដងតែអ្នកទាំងអស់គ្នាយកទៅសូមកុំប្រើ scrap កាហ្វេនិង scrap ដោះគោក្នុងថ្ងៃតែមួយសូមប្រើឆ្លាស់គ្នាអានេះគ្រាន់ខ្ញុំបង្ហាញឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងណាខ្ញុំបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំប្រើបន្តបន្តគ្នាតែខ្ញុំប្រើផ្លែផ្លែអញ្ចឹងឧទាហរណ៍អ្នកទាំងអស់គ្នាទិញទៅថ្ងៃហ្នឹងប្រើ scrap កាហ្វេសូមកុំប្រើ scrap ដោះគោបងឯងហ្នឹងប្រើ scrap ដោះគោសូមកុំប្រើ scrap កាហ្វេនិយាយទៅប្រើឆ្លាស់ថ្ងៃគ្នាអូខេតោះចាំអ្នកដែលគាត់ចង់បានស្ប៉ាស្បាយតិចទៀតដល់ម៉ោងខ្ញុំត្រូវលាងចេញណាកុំតាន់អានទៅណាកុំតាន់អានទៅណាបងតោះស្អាតទាំងអស់គ្នាទៅជួបកើកើអស់គ្នាផ្ញើមកកន្លែងអត់ផ្ញើផ្ញើតាបងផ្ញើមុនកាញ់មុនកាញ់មុនកាមក៏ប្រើបានដែរបងមុនកាមប្រើបានតែតោះឥឡូវខ្ញុំស្កាប់ទៅដល់កោម្ដងស្កាប់ដល់កោនេះយើងដាក់ម្ដងតិចបានហើយណាព្រោះដាក់ទៅគឺយើងអាចអូសស្កាប់បានពេញមុខហ្មងពួកក្នុងនេះគឺយើងលីឲ្យស្រាប់ហើយអញ្ចឹងយើងគ្រាន់តែដាក់តិចខ្ញុំអញ្ចឹងបានហើយហើយមកឈុត scrap ឈុត scrap នេះគឺអាចប្រើបានរហូតដល់8ដងអីហ្នឹង8ដងទៅ10ដងសម្រាប់ឈុតរបស់ខ្ញុំទាំងអស់គឺអត់មាន free delivery ណាបញ្ជាក់ម្ដងហើយដងទៀតអត់មាន free delivery ទេអូទុកកាហ្វេនេះទុកចុះពីថ្ងៃមកខ្ញុំទៅខាងណាឈុតមុខមួយឈុតមែនបងបាទមកឈុតបងយក scrap ពីឈុតឯណាតែគាត់យកពីឈុតខ្ញុំថែមឲ្យមកឈុតយកមកឈុតដាក់លេខទូរស័ព្ទយកពីឈុតដាក់លេខទូរស័ព្ទមកអាពេញយកពីឈុតណាអូខេយកពីខែ1បងឌីសួរឆ្លើយទេបានដាក់អាខ្ញុំនៅអូរតនរដ្ឋាបានដាក់ទៅថ្ងៃហ្នឹងអូនអឺបងសុខឹមបងឯងជួយឆាតឲ្យខ្ញុំអញ្ចឹងនេះសម្រាប់ scrap ទៅដល់គោពេលដែលយើងប្រើគឺយើងប្រើ wallet បានហើយអា scrap កាហ្វេដែលខ្ញុំប្រើមុនហ្នឹងគឺវាជួយបាត់មុនសាច់ជួយធ្វើឲ្យមុខរបស់យើងអស់ដីធូលីអីចឹងណាបាត់មុនសាច់បាត់មុនក្បាលខ្មៅអីចឹងទៅតបមក scrap ដកគោគឺជួយបរួមរុនរោមជួយធ្វើឲ្យមុខសរលោងបាត់ស្នាមតោះឥឡូវខ្ញុំលាងចាញ់ទៀតខ្ញុំ scrap តាមផ្លែទេព្រោះមិញខ្ញុំ scrap ដកគោហើយខ្ញុំ scrap កាហ្វេហើយហើយឃើញទេពេលជូតមុខហើយឃើញមុខរបស់យើងឡើងភ្លឺហ្មងឃើញទេឃើញភ្លឺហ៎មុខកំហងក៏អាចប្រើបានដែរបងមុខមុនកំហងមុខរោលមុខកលាក់ស៊ីអ្នកដែលគាត់ញ៉ាំអីខុសឡើងរៀងរោលក៏ទួលលមាស់ហើយហ្នឹងក៏អាចប្រើឈុត scrap នឹងបានដែរណាសំខាន់គឺមុខសប្រើតែម្ដងគឺឃើញសហ្មងឃើញមុខវាយើងប្លែកហ្មងតោះតិចទៀតដល់ម៉ោងនេះខ្ញុំជូតស្ប៉ាស្បែកចេញអ្នកណាដែលគាត់មិនចង់បានស្ប៉ាស្បែកទេបញ្ជាក់ណាយក scrap ពីឈុតអូខេបងតោះឥឡូវខ្ញុំអត់តន់ប្រើជាមួយម៉ាស់មីសទេខ្ញុំលក់ស្ប៉ាស្បែកសិនកុំឲ្យវាជន់គ្នាព្រោះស្ប៉ាស្បែកដូចជាដល់នាទីដែលខ្ញុំត្រូវលាងចេញទេតោះឥឡូវខ្ញុំលាងស្ប៉ាស្បែកចេញណាខ្ញុំចាប់ផ្ដើមជូតទាំងអស់គ្នាទាំងអស់គ្នាចាប់ផ្ដើមមើលណា
យកស្ក្រាប់មុខមកឈុតនឹងជាស្រីគ្នាអូខេតានេះគឺជាឈុតស្ប៉ាស្បែកខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតបងប្អូនទាំងអស់គ្នាដែលគាត់បានមើលពីឈុតស្ប៉ាស្បែករបស់ខ្ញុំតោះច្នៃពេលមើលបន្តិចណាខ្ញុំបញ្ជាក់នេះគឺជាឈុតស្ប៉ាស្បែកដែលជាផលិតផល brand របស់ខ្ញុំផ្ទាល់តែម្ដងគឺមានឈ្មោះថា body whitening spa by paypayd ណាឈុតនេះគឺឈ្មោះរបស់ខ្ញុំអីក៏ខ្ញុំតែម្ដងណាហើយមួយឈុតនេះអ្នកទាំងអស់គ្នាអាចប្រើរហូតដល់5ដងអាចប្រើរហូតដល់5ដងមិនមែនដូចឈុតចាស់ប្រើបានតែ2ទៅ3ដងទេឈុតនេះគឺប្រើបានរហូតដល់5ដងក្នុងហ្នឹងគឺមានអីគេខ្លះក្នុងនេះគឺមានចាន1សភា1សម្រាប់ឲ្យអ្នកទាំងអស់គ្នាទុកលាយណាទុកលាយខ្ញុំហ្វ្រីចានហ្វ្រីសភាឲ្យទុកលាយហ្មងអូខេយក2ឈុតហើយមានសាប៊ូនេះគឺជាដបទី1ដបងខ្ញុំប្រើសាប៊ូលាងខ្លួនសិនបន្ទាប់មកមានដបលេខ2និងកញ្ចប់លេខ3កញ្ចប់លេខ3គឺយើងមានរហូតដល់2កញ្ចប់ខ្ញុំបរិមាណគឺច្រើនខ្លាំងមែនតើហ្មងមានរហូតដល់2កញ្ចប់អ្នកទាំងអស់គ្នាលាយវាចូលគ្នាលេខ2លេខ3ហ្នឹងណាហើយលាយហើយមិនបាច់ខ្លាចថាអូពេលហើយប្រវត្តិទុកដាក់ព្រោះអានេះគឺខ្ញុំដាក់ជាដបហ្មងសិនអ្នកទាំងអស់គ្នាស្រួលប្រើមែនទេប្រើអត់គឺបិទកំបោបិទអីទុកប្រើទៀតមកឈប់ប្រើបាន5ដងណាប្រើបាន5ដងហើយតានេះឲ្យអត់ដោពណ៌រោមអីទាំងអស់អត់ដោពណ៌រោមអត់មានលម្អអត់មានកាត់ស្បែកអត់មានអីទេហើយអត់ធំក្លិនស្អុយទៀតអ្នកណាដែលគាត់យកទៅប្រើហើយបើសិនជាអត់ឃើញលទ្ធផលយកមកដោលលុយខ្ញុំវិញតានេះឲ្យហ្មងណាមកឈុតហ្នឹងតម្លៃពេញ15ដុល្លារអ្នកណាតលាក់លេខយកឡើយចំពោះស្បាស្បែកខ្ញុំបញ្ចប់តម្លៃនៅសល់ត្រឹមតែ12ដុល្លារទិញ2ឈុតតែ20រៀលទេប្រម៉ូសិនពិសេសហ្មងមកដល់ដល់ពេលដែលយើងជូតចេញណាមកឈុត15ចុះសល់12ទិញ2ឈុតតែ20ដុល្លារឯងបងនេះស្ប៉ាស្បែកមើលជែកចំញាក់ចាំបងកប់ស្រីនេះទៅនេះឲ្យតែម្ដងគឺឃើញផ្លែកណាហាក់មានកាត់ស្បែកមានអីទេបងនេះឃើញទេកប់ស្រីបងមើលខ្លួនឯងនេះកន្លែងដែលខ្ញុំស្ប៉ានិងកន្លែងដែលខ្ញុំអត់ស្ប៉ាស្បែកខ្ញុំសស្រាប់ឯណាស្ប៉ាទៅគឺសហ្មងនេះយកមួយឈុតអូនអ្នកណាដែលគាត់យកជួយបញ្ជាក់ហងស្ប៉ាឬមួយក៏ scrap ណាអ្នកណាដែលគាត់យកជួយបញ្ជាក់ហងហើយយកមួយឈុត12ដុល្លារមួយឈុត12ដុល្លារយក2ឈុត20ដុល្លារតោះនេះកប់សេរីខ្ញុំជូតអស់នេះម្ដុំទៀតហើយឃើញទេម្ដុំទៀតហើយតោះមួយទៀតណាកន្លែងនេះទាំងអស់គ្នាបើសិនជាមិនប្លែកគឺមិនយកលុយទេបងពេលដែលស្ប៉ាហើយគឺវាជួយជំរុះអាជាតិកខ្វក់នៅលើស្បែករបស់យើងណានេះកប់សេរីបង3ដុំគឺប្លែកទាំង3ដុំនេះ1 2 3អូយលេខគេដាក់បងប្រហែលលេខអត់ឃើញសោះអូខេអូខេអ្នកណាដែលគាត់យកដាក់លេខទូរស័ព្ទមកណាយកដាក់លេខទូរស័ព្ទមកតោះមកឥឡូវជូតមួយទៀតឯណាមកយើងជូតបានព្រោះខ្ញុំលៀបនេះ6ដុំនេះសស្វាយចាំស្វាយត្រាំដូចអស់ហែនេះឃើញទេអស់ហើយអូនអើយស្វាយមកទៀតអានេះអ្នកទាំងអស់គ្នាអាចស្ប៉ាវាមួយអាទិត្យ2ទៅ3ដងក៏បានដែរណាមួយអាទិត្យ2ទៅ3ដងសម្រាប់ស្ប៉ាស្បែកនេះនេះមួយទៀតនៅសមួយទៀតនិយាយទៅហ៊ានដាក់ឈ្មោះខ្លួនឯងនៅលើហ្នឹងបើសិនជាអត់ល្អអត់ហ៊ានដាក់ឈ្មោះហេអ្នកដែលគាត់ធ្លាប់បានប្រើស្បែកខ្ញុំពីមុនមកគឺដឹងហើយប្រើស្ប៉ាស្បែករបស់ខ្ញុំពីមុនណាគឺដឹងហើយគុណភាពវាមិនម៉េចតានីឲ្យគឺប្រើផ្លែតាំងលើកទី1ហើយទិញទៅមិនម៉េចភ័យទេបងបើសិនជាយកទៅគ្មានលទ្ធផល
យកមកដូរលុយខ្ញុំវិញខ្ញុំនិយាយមែនតានីឲ្យមួយឈុត12ដុល្លារយកពីរឈុត20ដុល្លារអ្នកណាដែលគាត់យកជួយបច្ចៈហងយកមួយឬក៏យកពីរនេះលទ្ធផលយើងឃើញទាំងអស់គ្នាចំនួន6កន្លែង1 2 3 1 2 3មក7ទៀតឬមកស្អាតខ្លាំងណាស់សហ្មងបងសហើយចំពោះ scrap ចំពោះស្ប៉ាស្បែកនេះគឺខ្ញុំមានរើសតំណែងចាយចាយទៀតណាអ្នកណាដែលគាត់ចង់យកស្ប៉ាស្បែករបស់ខ្ញុំយកទៅលក់បន្តអាចធ្វើការតាក់តងតាមឆាតមកណាលក់គ្រប់ target គឺខ្ញុំមានចែកមាសឲ្យទៀតណាមកនេះស្អាតហ្មងបងបើសិនជាមិនជឿទេពេលដែលទិញទៅហើយចង់សាកល្បងដាក់ដូចខ្ញុំម៉េដាក់ទៅបងធានាថាគ្រប់15នាទីបងឯងលាងទឹកចេញប្រយ័ត្នពៀដូចខ្ញុំអញ្ចឹងនេះអញ្ចឹងពេលដែលប្រើពេញមកតួខ្លួនទៅហើយថតស្បែកខ្លួនឯងមើលថាពេលដែលមុននឹងពេលប្រើនឹងពេលដែលប្រើហើយតើវាស្បែករបស់យើងនឹងវាប្លែកអត់បើថាមិនប្លែកទេយកមកដូរខ្ញុំវិញមកអ្នកណាដែលគាត់យកដាក់លេខទូរស័ព្ទមកណាសេវាផ្ញើទៅខេត2ដុល្លារនៅក្នុងពេញគឺមួយរៀលទៅ3ដុល្លារតាមចិត្តតាមឆ្ងាយមួយឈុត12ដុល្លារពីរឈុត20ដុល្លារអ្នកណាដែលគាត់យកដាក់លេខលឿនវឺតៗបងតើឥឡូវខ្ញុំមើលនាទីសិនប្រហែលនាទីខ្ញុំຕົកពេលឲ្យរយៈពេល5នាទីបានហើយណាប្រម៉ូសិន15នាទីឲ្យឯងណាប្រម៉ូសិន15នាទីផុត5នាទីហ្នឹងគឺខ្ញុំគិតតម្លៃពេញវិញមួយឈុត15ដុល្លារពីរឈុត30តើឥឡូវខ្ញុំដាក់នាទីឲ្យណានេះខ្ញុំទុកឲ្យ15អីទុកឲ្យ5នាទីសម្រាប់អ្នកទាំងអស់គ្នាកំងចង់បានដាក់លេខឲ្យណាចង់បានដាក់លេខឲ្យទុកឲ្យរយៈពេលតែ5នាទីសម្រាប់ធ្វើការកំងផុតពី5នាទីនេះគឺខ្ញុំគិតតម្លៃពេញមួយឈុត15ដុល្លារតែលក្ខលេខក្នុង5នាទីនេះដែលខ្ញុំប្រម៉ូសិននេះគឺខ្ញុំគិតឲ្យមួយឈុតតម្លៃត្រឹមតែ12ដុល្លារទិញ2ឈុត20ដុល្លារមកឈុតប្រើបាន5ដងតានេះឲ្យបងអត់ដោពណ៌រោមអត់ធំខ្លាំងស្អុយអីទាំងអស់ណាចំពោះលេខលៀបខ្លួនលេខលៀបខ្លួនតានេះឲ្យបងលេខលៀបខ្លួននេះគឺអត់មានចិត្តកាត់ទេឥឡូវពេលដែលយើងស្ប៉ាស្បែកហើយយើងលៀបលេស្បែករបស់យើងគឺរឹតតែសបងមកអ្នកណាដែលគាត់យកដាក់លេខលឿនមកបងលេខនេះគឺតានេះឲ្យហ្មងបង Justin Miracle មានច្បាប់ពីក្រសួងត្រឹមត្រូវមិនមែនជាលេខខុសច្បាប់ទេលក់អត់ខ្លាចគេចាប់ទេណាអ្នកណាដែលគាត់ចង់យកលក់បន្តខ្ញុំមានរឿងតំណែងចែកចាយទៀតហើយសំខាន់គឺល្អខ្លាំងមែនតើហ្មងយើងស្ប៉ាស្បែកហើយយើងលាបជាមួយនឹងលេខនេះហ่ะគឺតានេះថាចូលស្បែកល្អលេខនេះអត់មានជាតិកាត់អត់មានលាយជាមួយមេលេខអីទេលាបទៅចូលស្បែកកាន់តែលាបគឺកាន់តែសហើយសំខាន់គឺអឺមានច្បាប់ពីក្រសួងមានការអនុញ្ញាតត្រឹមត្រូវអញ្ចឹងមិនបាច់ខ្លាចថាលាបទៅខុសស្បែកខុសអីទេណាហើយចំពោះប្រម៉ូសិនពិសេសស្ប៉ាស្បែកគឺមួយឈុត12ដុល្លារទិញ2ឈុត20ដុល្លារចំពោះលេខលៀបខ្លួនវិញ1គីឡូ50ចោះសម1គីឡូ40ទិញលេខកន្លះគីឡូខ្ញុំថែមលេខលៀបគ្នាឲ្យមួយទិញលេខ1គីឡូខ្ញុំថែមស្ប៉ាស្បែកឲ្យមួយភ្លាមៗហ្មងអ្នកណាដែលគាត់ចង់យកអីដាក់លេខមកមកខ្ញុំប្រម៉ូសិនឲ្យតែ5នាទីឯងឥឡូវមកនាទីកន្លះហើយគ្រប់5នាទីគឺខ្ញុំបិទប្រម៉ូសិនហ្នឹងណាចំពោះស្ប៉ាស្បែកហើយអ្នកដែលគាត់ចង់យកទៅលក់បន្តអាចតាក់តងទិញបានណាអាចតាក់តងទិញបានឥឡូវខ្ញុំលៀបលេអូខេបាយបាយមកខ្ញុំលៀបលេលេគឺចូលស្បែកចុយម៉ែហែងលេគឺចូលអូយលេដាក់មកអូយលោកឲ្យលោកមកមិនទាន់អ្នកណាដែលគាត់យកលេដាក់លេលៀបខ្លួនមកយកលេដាក់លេលៀបខ្លួនយកស្ប៉ាដាក់ស្ប៉ាមកយកស្ប៉ាមកឈុតដាក់មកឈុតយកពីរឈុតដាក់ពីរឈុតយកលេលៀបខ្លួនអឺមកគាត់យកលេលៀបខ្លួន1គីឡូគឺខ្ញុំថែមស្ប៉ាស្បែកឲ្យមួយហ្មងអញ្ចឹងគឺគាត់តែចំណេញខ្លាំងហ្មងណាអ្នកណាដែលគាត់យកដាក់លេមកយកដាក់លេយកដាក់លេមកបងយកដាក់លេយកដាក់លេមកបងសម្លាញ់ចិត្តអូនប្រម៉ូសិនឲ្យតែប្រហែលនាទីទេណាផត់លើហើយផត់លើហើយតានីឲ្យគឺថាប្លែកតែម្ដងល្អតែម្ដងអត់ដូរពណ៌រោមទេបងអើយសំខាន់គឺហ៊ាន warranty ហ៊ានតានីឲ្យតែម្ដងមកថាមិនប្លែកទេអូយយកមកដូរលុយវិញមកនិយាយមែននេះឥឡូវប្រហែលនាទីឯងបង2នាទីកន្លះឲ្យបិទប្រម៉ូសិនឥឡូវឲ្យបិទប្រម៉ូសិនឥឡូវឲ្យណាព្រោះដងប្រម៉ូសិនក្នុង live គឺអត់មានដាក់នាទីតែលើកនេះគឺត្រូវតែដាក់នាទីបងតែអញ្ចឹងទេ
ខ្លាចខាតប្រមូលសិនឲ្យតែប្រហែលឈុតទេមកមកសិនឲ្យតែប្រហែលឈុតដែលដាក់លេខហ្នឹងទេមកអ្នកណាគាត់យកដាក់លេខមកយកដាក់លេខយកដាក់លេខមកណាយកដាក់លេខយកដាក់លេខមកមួយឈុត12ដុល្លារ2ឈុត20ដុល្លារសុំដាក់លេខតែម្ដងដល់មកណាឥឡូវ2នាទី40ហើយនៅសល់តែ2នាទីទៀតគឺយើងបិទប្រមូលសិនហើយហើយអ្នកទាំងអស់គ្នាមើលនេះសំបីតែពេលដែលលៀបលេខហើយក៏នៅតែឃើញដៃរបស់យើងកន្លែងតែស្ប៉ាស្បែកគឺសដាច់ដែរណាឃើញដៃរបស់យើងសដាច់ដែរនេះ1 2 3នេះហើយអានេះគឺអត់ទាន់លៀបលេខកប់ស្រីហ្មងបងនេះហើយលេខលៀបខ្លួននេះតានីឲ្យមិញខ្ញុំលៀបហើយណាខ្ញុំលៀបទៀតលៀបច្រើនយ៉ាងណាក៏ដោយក៏អត់បតេបតាអត់មានសព្រូដែរនិយាយមែនណាអត់សព្រូទេឥឡូវខ្ញុំលៀបទៀតណាខ្ញុំដាក់ច្រើនមិញគឺខ្ញុំលៀបហើយណាឥឡូវខ្ញុំដាក់ទៀតខ្ញុំលៀបទៀតព្រោះអីលេបខ្ញុំល្អកាន់តែលៀបកាន់តែសលៀបអត់សព្រូលៀបទៅចូលស្បែកល្អឬអីខ្ញុំខ្លាចនេះដាក់ច្រើនងាប់ហើយដូចមុចលេហ្នឹងប្រាប់អូយមកទៀតអូយស្បាស្បាយអូយលោកអាច្រើនណាស់លោកអើយកាត់មិនតាន់ទៅលោកអើយកំងចឹងចឹងណាកាត់តាន់ខូចណាអ្នកទាំងអស់គ្នាអូយកាត់មិនតាន់ទេលោកអើយធ្វើបាបអ្នកលក់ដល់ឯនេះខ្ញុំនីតិឥឡូវនេះអើយលោកអាយវល់អូយប្រាំនីតិឡើងហើយ3នីតិ40ហើយណាបងអូយយកស្បាស្បាយ2ចុចអូខេអូខេអូយនឹងលេខជឿកោស្គីនសតចលោកច្រឡំគ្នាអស់ហើយស្គីនសតចលោកច្រឡំគ្នាអស់ហើយនេះនៅម៉ាឡេចង់ទិញធ្វើមិនទៅអូយយកលេខកន្លះគីឡូច្រើនអាលោកអើយមួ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 យមកគាត់មិនតាន់ទេតោះលេខរបស់ខ្ញុំនេះខ្ញុំលៀបហ៎និយាយពីថាល្អខ្លាំងមែនតើត្មងបងអូយមកទៀតហើយមកទៀតហើយណាតិចតិចគឺយើងបិទប្រម៉ូសិនហើយណាតិចតិចយើងបិទប្រម៉ូសិនស្ប៉ាស្បែកមួយឈុតអូខេបងស្ប៉ាស្បែកខ្ញុំយកស្ប៉ាមួយឈុត12ដុល្លារយកឲ្យដាក់លេខទូរស័ព្ទផងបងអត់យកឲ្យដាក់លេខទូរស័ព្ទចឹងមិនបានកប់ស្រីត្មងបងអើយអូយយប់នេះលក់ដាច់ចឹងយប់នេះទិញកកើសិនយប់នេះទិញកកើមកសិននិយាយមែនណាយប់នេះទិញកកើមែនជោគញាវណាហៅកកើយកលុយទៅទិញកកើវិញហ្មងព្រោះកកើស្អាតស្អាតសសអូនចិត្តស្បែកសសចឹងមិនអូនលៀបលេឲ្យសទៅជប់កកើនេះលែលៀបខ្លួនកន្លះគីឡូបងឌីអូខេកន្លះគីឡូកន្លះគីឡូណាអូយលោកវាយលោកភ្ញៀវខ្លះខ្លាន់ក្អោបបងលែនេះខ្ញុំបញ្ជាក់បងអត់មានអឺស្អុយអត់មានអីទេនិយាយមែនណាអត់ស្អុយទេអីនោះភ្ញាអូខេស្ប៉ាស្បែកលែនេះលៀបហើយអត់ស្អិតខ្លួនអត់អីទេបងធានាហើយគឺប្រើទៅគឺល្អមែនតើហ្មងលៀបចូលស្បែកល្អហ្មងណានេះកាន់តែលៀបគឺកាន់តែសបងអើយណែហើយលៀបលែឡើង4 5ជាន់ហើយណាក៏នៅតែឃើញកន្លែងដែរយើងស្ប៉ាស្បែកហើយហ្នឹងណាក៏នៅតែសជាងកន្លែងដែរយើងអត់ស្ប៉ាដែរនិយាយមែនណាមកល្អខ្លាំងណាឥឡូវខ្ញុំលៀបហើយ2ដងណាឥឡូវខ្ញុំលៀបទៀតលៀបច្រើនក៏អត់មានបញ្ហាយកលែ1គីឡូអូខេបងឃើញទេរុនរោមធំលៀបចូលអត់ចូលដូចគ្នាបងអត់បញ្ហាទេបងមានបញ្ហាអត់លេខខ្លះបងឯងលៀបតើលៀបដាក់លេខច្រើនណាគឺលៀបអត់ចូលស្បែកហ្មងលៀបអត់ចូលស្បែកទេតែលេខនេះបងធានាឲ្យគឺអត់មានជាតិកាត់អត់មានធុំក្លិនអីញ៉ៃញ៉ៃអីគឺក្លិនរបស់វាប្រហើរប្រហើរក្អោបក្អោបហើយលៀបគឺចូលស្បែកបានល្អត្មងបងណាហើយសំខាន់មួយគីឡូ50ដុល្លារបងឯងទិញឥឡូវកន្លះគីឡូតែ20ដុល្លារទេថែមលេខលៀបលៀបឲ្យមួយហើយទិញមួយគីឡូតែ40ដុល្លារហើយថែមស្ប៉ាស្បែកមួយទៀតចំពោះស្ប៉ាស្បែកអាយបានឯងបិទឯណាបិទ6នាទីឯង6នាទីបានអូខេសុំបិទប្រម៉ូសិនត្រឹមហ្នឹងណាបាត់ប្រម៉ូសិនត្រឹមនឹងហើយប្រម៉ូសិនចំពោះស្ប៉ាស្បែកគឺយប់នឹងគឺសុំបញ្ចប់ត្រឹមនឹងណាអញ្ចឹងស្ប៉ាស្បែកគឺសុំបញ្ចប់ត្រឹមនឹងស្អែកស្ប៉ាស្បែកគឺចូលមកចំនួន50កេសតម្រងណា
ស្ប៉ាស្បៃគឺចូលមក10000ប្រអប់តែម្ដងណាស្អែកពេលដែលអាវ៉ាន់ចូលស្តុកគឺគេដឹកទាំងឡានមកគឺខ្ញុំនឹង live វីដេអូឲ្យអ្នកទាំងអស់គ្នាមើលហ្មងណាឲ្យអ្នកទាំងអស់គ្នាដឹងថាអាវ៉ាន់មិនមែនធ្វើមកតិចធ្វើមក100យកមកលក់ទេគឺទាំង10000ឈុតត្មងយកមកលក់ឲ្យអ្នកទាំងអស់គ្នាចាំស្អែកខ្ញុំនឹងស្ប៉ាស្បៃឲ្យអ្នកទាំងអស់ច្រឡំស្ប៉ាស្បៃខ្ញុំនឹង live វីដេអូឲ្យអ្នកទាំងអស់គ្នាមើលនិយាយមែនណា live វីដេអូឲ្យមើលណ៎និយាយមែនហ្មងចង់ឲ្យខ្ញុំសាកល្បងលាងទឹកមែនអត់បញ្ហាមក live ឲ្យមើលលាងទឹកកុំឲ្យគេថាងអឺសហ្នឹងបងឯងសតែសាកលាងទឹកគេហីឥឡូវលាងទឹកឯណាឥឡូវតិចជូតចាញ់ហើយលាងឯណាអូយដាក់លេខមកច្រើនណាបងអើយដាក់លេខច្រើនបែបហ្នឹងអត់កត់មិនតាន់សំខាន់ប្រម៉ូសិនរបស់យើងគឺបတ်ឯណាបတ်ប្រម៉ូសិនឯបងលាងទឹកចាញ់ហើយឯងឆាច់នេះនេះកញ្ញាកុំឲ្យគេថាអូយបងស្ប៉ាស្បៃបងឯងឡាយអីអឺឃើញតាអីអឺបងឯងជូតចេញអញ្ចឹងអត់លាងទឹកចេញអញ្ចឹងអញ្ចឹងវាសរិសាតាអាជាតិអឺម្សៅខូឡាជែនហ្នឹងមិនមែនទេបងដោយសារឯងពេលខ្ញុំខ្ជិលលូកលាងចោះឡើងជូតទៅពេលដែលយើងដាក់អញ្ចឹងខ្ញុំជូតចេញមកហ្មងអ្នកទាំងអស់គ្នាឃើញលទ្ធផលភ្លាមហ្មងខ្ញុំចង់និយាយអញ្ចឹងណាចង់និយាយអញ្ចឹងលៀបលែបាត់ខ្លាំងឃ្លីអត់បងឯងចង់បាត់ខ្លាំងឃ្លីបងឯងយកលេលៀបឃ្លីបង $18ចុះ $37ទិញ2ថែម1ណាបើចង់ធ្វើតំណែងចែកចាយរបស់បងតាក់តងតាមឆាតអូនឆាតមកអូនណាចំពោះស្ប៉ាស្បៃគឺបងបើកទទួលតំណែងចែកចាយលេលៀបខ្លួនក៏បើកទទួលតំណែងចែកចាយនិយាយទៅគ្រប់មុខអាវ៉ាន់ទាំងអស់នៅក្នុងហាងអូនឯងឆ្លាញ់ផលិតផលមួយណាអាចយកទៅលក់បន្តបានណាជាពិសេសគឺស្ប៉ាស្បៃដែលបងទំតាអឺចេញថ្មីនេះដែលមានឈ្មោះបងនៅលើនេះតែម្ដងបាយពេញឌីតនីឲ្យគឺល្អណាល្អមែនតែនហ្មងប៉ុន្តែចំពោះស្ប៉ាស្បៃយប់នេះគឺខ្ញុំបិទប្រម៉ូសិនហើយអ្នកទាំងអស់គ្នាដែលគាត់ទិញអត់តន់ខ្ញុំសូមអធិស្ឋានផងដោយសារតែប្រម៉ូសិនរបស់ខ្ញុំគឺខ្ញុំធ្វើឲ្យរយៈពេលតែ5នាទីទេតោះឥឡូវខ្ញុំបើកប្រម៉ូសិនចំពោះលេលៀបខ្លួនម្ដងណាខ្ញុំបើកប្រម៉ូសិនចំពោះលេលៀបខ្លួនម្ដងប៉ុន្តែមុននឹងខ្ញុំធ្វើប្រម៉ូសិនខ្ញុំសូមលាជាមួយនឹងម៉ាក់មីសិនព្រោះមិញខ្ញុំប្រើជាមួយនឹងស្កាប់ដោះគោខ្ញុំអត់តន់បានយកពីយូនក៏ដូចម៉ែហើយអាកូនមីចៅក៏ចុយនោះមកពីណាអាកូនមីលលីក៏មីលលីឥឡូវចង់ឲ្យខ្ញុំធ្វើប្រម៉ូសិនលេលៀបខ្លួនមុនឬមួយក៏ប្រម៉ូសិនចំពោះស្ប៉ាចំពោះស្កាប់មុខមុនទាំងអស់គ្នាជួយខមមិនមកកបាន1មកគេជេបងសិតតែអាចអីទេអាឌីបងរំលោះសោះក្ដួយម៉ែវាមានលុយបងឡានរំលោះអត់បានទៀតហ៎អញបងរំលោះអញយកលុយមកអញទៅបងក្ដួយម៉ែអាចអញចង់បងរំលោះឡានចង់បងរំលោះទៀតរឿងអញមកស្ក្រាបមុនណោះស្ក្រាបមុនលេលីខ្លួនអូឥឡូវមួយណាមុនចេះសំខាន់មុខខ្ញុំនេះខ្ញុំស្ក្រាបហើយខ្ញុំស្ក្រាបហើយហើយបតាអត់បានប្រើជាមួយនឹងម៉ាស់មាសអត់បានប្រើមួយម៉ាស់មាសឥឡូវខ្ញុំសុំលាយមួយម៉ាស់មាសបិទឲ្យហើយហ្មងណាខ្ញុំបិទហើយខ្ញុំនិយាយពីប្រម៉ូសិនហ្មងព្រោះដោយសារអីអ្នកទាំងអស់គ្នាគាត់ធ្លាប់មើលខ្ញុំឡាយគឺគាត់ដឹងហើយជាមួយនឹងឈុតស្ក្រាបរបស់ខ្ញុំមកឈុតស្ក្រាបរបស់ខ្ញុំគឺល្អមែនតើហ្មងឥឡូវខ្ញុំសុំធ្វើប្រម៉ូសិនចំពោះឈុតស្ក្រាបមុខសិនណាក្នុងឈុតហ្នឹងគឺវាមាន3មុខអ្នកទាំងអស់គ្នាវាមានលេច្រឡំមានលេវាមានស្ក្រាបកាហ្វេស្ក្រាបទឹកដោះគោហើយនឹងម៉ាស់មាសមុនហ្នឹងខ្ញុំបានប្រើជាមួយនឹងស្ក្រាបកាហ្វេរួមជាមួយនឹងស្ក្រាបដោះគោអ្នកទាំងអស់គ្នាមើលហើយណាឥឡូវខ្ញុំបង្ហាញពីក្នុងឈុតចុងក្រោយរបស់វាហ្នឹងគឺមានជាមួយនឹងម៉ាស់មាសដាអើយប៉ឹងតិចមើលដាធីតាអើយសុំទឹកតិចមើលអើយធីតាអើយអាខ្ទើយសេះតាណាឲ្យក្រួយម៉ែហើយហាយគេមួយម៉ាត់ខ្ទើយពីរម៉ាត់ខ្ទើយគុំចោលកចុយនេះគុំដាក់ចោលលាយមកឲ្យគ្រប់មកអាឡាប់មកអាណានបុកទឹកគេទឹកជាអ
ទេទឹកធម្មតាក៏បានដែរលាយមកល្មមណាលាយអត់បាទចំពោះឈុតស្ក្រាប់មុខរបស់ខ្ញុំណាខ្ញុំបង្ហាញអ្នកទាំងអស់គ្នាខ្ញុំលក់ដាច់ខ្លាំងមែនតែនហ្មងណាលក់ដាច់ខ្លាំងមែនតែនហ្មងចំពោះឈុតស្ក្រាប់មុខអ្នកណាដែលគាត់ធ្លាប់បានប្រើប្រតិផលស្ក្រាប់មុខរបស់ឈុតស្ក្រាប់របស់ខ្ញុំហ្នឹងគឺគាត់ដឹងហើយធានាឲ្យតែម្ដងដូចខ្ញុំភីនខមមិនរបស់ Navi ដែលគាត់ដាក់នៅខាងក្រោមថាបងណាស្ក្រាប់ថ្ងៃមុនប្រើល្អណាស់ទុនស្បែកមុខល្អហ្នឹងហើយណាអ្នកដែលគាត់មានមុនសាច់ខ្ញុំហ៊ានធានាឲ្យប្រើតែម្ដងទៅពីរដងឯមុនសាច់ចាប់ដើមបាត់ហើយចាប់ដើមអស់មុនសាច់ឯងព្រោះយើងប្រើជាមួយស្ក្រាប់កាហ្វេគឺវាជួយលាងសម្អាតផ្ទៃមុខជួយដោះអារបៀបជំរុញកោសិកាចាស់ចាស់ណាជំរុញកោសិកាចាស់ចាស់ឲ្យបាត់មុនសាច់ហើយបន្ទាប់មកមានជាមួយនឹងស្ក្រាប់ដកគោគឺជួយផ្ចិតរុនរោមជួយធ្វើឲ្យមុខរបស់យើងសបាត់ស្នាមហើយយើងបិទជាមួយម៉ាស់មាសនេះដែលខ្ញុំកំពុងតលាខ្ញុំចាំទឹកមួយសុំបន្តិចមកអាធីតាអើយមកនេះខ្ញុំប្រើជាមួយនឹងម៉ាស់មាសនេះលាងទឹកធម្មតាក៏បានដែរអឺនេះជាមួយខ្ញុំបញ្ជាក់ពីអត្ថប្រយោជន៍របស់វាក្នុងឈុតមានអីគេខ្លះណាទី1គឺមានស្ក្រាប់កាហ្វេស្ក្រាប់កាហ្វេគឺវាជួយបំបាត់មុនសាច់មុនក្បាលខ្មៅនៅលើមុខរបស់យើងហើយជួយធ្វើឲ្យមុខរបស់យើងសជំរុញកោសិកាចាស់ចាស់ស្ក្រាប់ទឹកដោះគោយើងប្រើដើម្បីជួយផ្ចិតរុនរោមបរមរុនរោមអ្នកគាត់មានរុនរោមធំធំនៅលើមុខហ្នឹងណាជួយធ្វើឲ្យមុខសឲ្យបាត់ស្នាមអ្នកគាត់ញៀចមុនហើយញៀចឯនៅស្នាមហ្នឹងណាទី3គឺយើងប្រើជាមួយនឹងម៉ាស់មាសអ៊ីឈៀនខ្ញុំឃើញហើយឃើញលេខគាត់ហើយយើងប្រើជាមួយម៉ាស់មាសដូចខ្ញុំប្រើអញ្ចឹងនេះយើងប្រើជាមួយម៉ាស់មាសយើងលាយជាមួយទឹកធម្មតាក៏បានដែរយើងលាបវាបិទនៅលើមុខអ្នកដែលគាត់អាសាតែម៉ាស្សានៅហាងធំៗគាត់ដឹងហើយគឺកន្លែងម៉ាស្សាគឺគេអត់ចោលទេជាមួយនឹងឈុតស្ក្រាប់ជាមួយនឹងម៉ាស់មាសនេះគឺគេប្រើហើយគេយកមកបិទលើមុខគឺតិចមុខជួយផ្ដល់សំណើមដល់មុខផ្ដល់វីតាមីនដល់មុខជួយធ្វើឲ្យមុខសភ្លឺរលោងម៉ត់ជួយបន្តឹងស្បែកមុខកុំឲ្យជ្រីវជ្រួញជួយប្រក្រាបមុនអ្នកគាត់ឡើងមុនរោលឯហ្នឹងគឺបាត់ទៅវាជួយប្រក្រាបមុនធ្វើឲ្យមុខបាត់ស្នាមនិយាយទៅល្អខ្លាំងមែនតើហ្មងត្រូវគ្រប់ប្រភេទស្បែកមុខលើកលែងតែមុខជួមនឹងអាចរួយទេតានីឲ្យតែម្ដងណាចំពោះម៉ាស់មាសនេះតោះឥឡូវខ្ញុំធ្វើការលាយជាមួយម៉ាស់មាសខ្ញុំលាយតែជាមួយទឹកធម្មតាទឹកសុទ្ធក៏បានទឹកម៉ាស៊ីនក៏បានដែរលាយវាមកបរិមាណសមល្មមកុំឲ្យវារាវពេកកុំឲ្យវាខាប់ពេកចឹងណាអឺធីតាអើយមានសពីអត់ហ្នឹងបាត់រហូតបាត់សពីអត់សពីអូបាត់រហូតយកស្ក្រាប់ឥឡូវគិតមិនតើអ្នកអរគ្នាឥឡូវខ្ញុំលាយហើយហើយយើងយកវាមកលាយជាមួយទឹកយើងកោវាឲ្យសពចឹងមកយកយើងមកបិទលើមុខរបស់យើងតានីឲ្យតែម្ដងខ្ញុំអត់បខំអ្នកទាំងអស់គ្នាទិញទេប៉ុន្តែភ្ញៀវខ្ញុំសុំឲ្យភ្ញៀវដែលគាត់ធ្លាប់បានទិញគឺអ៊ូខ្ញុំលេងរៀងហ៊ីវពេកបដោអញ្ចឹងខ្ញុំដាក់ម៉ាស់មាសខែមអ្នកដែលគាត់ធ្លាប់បានទិញគឺគាត់ដឹងហើយពីគុណភាពរបស់ផលិតផលឈុតស្ក្រាប់របស់ខ្ញុំដែលមានម៉ាស់មាសមានស្ក្រាប់កាហ្វេនិងស្ក្រាប់ដកគោនេះឥឡូវខ្ញុំសុំចិត្តអ្នកណាដែលគាត់ធ្លាប់បានទិញផលិតផលឈុតស្ក្រាប់របស់ខ្ញុំសុំជួយខមមិនទិញមកបងខមមិនឲ្យគេបានឃើញទិញមកថាតើបងឯងប្រើទៅមិនហើយអ្នកដែលគាត់មានមុនសាច់គាត់ប្រើឈុតស្ក្រាប់របស់ខ្ញុំតើថាតើបាត់មុនសាច់ដូចខ្ញុំនិយាយមែនអត់អ្នកដែលគាត់ឡើងរោលបាត់ទៅរៀងក្រាបមុនមែនអត់អ្នកដែលគាត់ធ្លាប់បានប្រើសុំជួយខមមិនមួយមកល្អថាល្អអត់ល្អថាអត់ល្អបងយើងលាយវាចឹងទៅស្ក្រាប់នេះខ្ញុំតនីឲ្យបងណាប្រើបាន8ដងទៅ10ដងក្រួយមកអាត្រូវគប់នេះក៏មិនចោលកចុយទេជេរហូតអញ្ចឹងមកអាលាយអីមកអាស្លាប់ចាំងនេះធ្វើអត់កាងនេះធ្វើហ្មងគេមកទី600ម៉ាត់កុំបងម៉ាត់ទៅ
អឺឈុតស្ក្រាប់ហ្នឹងមែនបងឈុតស្ក្រាប់ហ្នឹងតម្លៃរបស់វាគឺ21ដុល្លារអ្នកណាដែលគាត់យកខ្ញុំបញ្ចុះតម្លៃឲ្យនៅសល់ត្រឹមតែ15ដុល្លារទេញ2ថែម1ល្អអូនអូយអរគុណច្រើនបងអ្នកណាដែលគាត់ធ្លាប់ប្រើគឺគាត់ដឹងពីលទ្ធពីគុណភាពរបស់ឈុតស្ក្រាប់របស់ខ្ញុំហើយដោយសារតែថ្ងៃនេះខ្ញុំលីរៀងហ៊ីវពេកអញ្ចឹងទៅខ្ញុំវល់ពេកហ្នឹងលក់ដាច់ពេកចុះលីរៀងចង់ហ៊ីវពេកថែមចុះថែមឡើងខ្ញុំយកមួយឈុតនៅក្រៅសាលាសាមគ្គីអូខេមកបច្ចៈណាខ្ញុំអត់មាន free delivery ទេបងប្អូនទាំងអស់គ្នាណាអត់មាន free delivery អាចី OD បងលួសវាគ្រាន់បើចឹងហ្នឹងដែរហងៃអាចីស្អីគេសំខាន់បងឲ្យដាច់អស់ទេបងឲ្យដាច់អស់ហើយបច្ចេកទៀតហ៎ដូចម៉ែអាឡាប់នេះណាចេគេ OD បងលួស OD បងលួសវាគ្រាន់បើចឹងហ្នឹងដែរហ៎គ្រាន់បើចឹងហ្នឹងដែរល្អប្រើណាស់ទៅប្រើបានម្ដងឡើងទុនអូខេអរគុណអូយនិយាយទៅហ៎បងខ្ញុំនិយាយមែនណាចាំមើលស្អែកឯងខ្ញុំត្នេខ្ញុំកាត់រូបកាត់ខមមិនរបស់អ្នកទាំងអស់គ្នាផុសខមមិន feedback ឲ្យអ្នកដែលឆាតមកនិយាយពីរឿងឈុតស្ក្រាប់របស់ខ្ញុំហ្នឹងណាច្រើនមែនតែនហ្មងច្រើនមែនតែនណាអ្នកដែលគាត់បានប្រើម៉ាស់មាសរបស់ខ្ញុំហើយហ្នឹងគាត់បានសរសើរពីឈុតស្ក្រាប់របស់ខ្ញុំដែលមានស្ក្រាប់កាហ្វេស្ក្រាប់ដោះគោហ្នឹងណាអូយច្រើនមែនតែនហ្មងបងច្រើនហើយអ្នកខ្លះគាត់និយាយទៅចេះអូយឈុតបងឯងល្អមានមានស្ក្រាប់កាហ្វេមានម៉ាស់មាសមានអីទៀតគាត់អត់ប្រាកដទៅប្រើទៅម៉ាស់សានៅកន្លែងគេហ៎ព្រោះម៉ាស់សានកន្លែងគេអាចឈុតមានម៉ាស់មាសបិទម្ដងម្ដងវិញថ្លៃដែរហើយឥឡូវរបស់ខ្ញុំនេះមានឈុតស្ក្រាប់នេះថ្លៃយីគេគឺម៉ាស់មាសហ្នឹងឲ្យឈុតណាមួយម៉ាស់មាសម៉ែម៉ាស់មាសនេះល្អណាមានអ្នកខ្លះមកចង់ទិញតែម៉ាស់មាសសុទ្ធទីថាអុយអត់ទេបងខ្ញុំលក់ជាឈុតយកបិទលើមុខចឹងហ៎បងអញមកកចប់ទៅណាបងបិទលើមុខចឹងទៅសុំមួយសុំតម្លើងទៅលើយកណាប្រើបាន2ដងឲ្យបងល្អណាស់អូយអរគុណរយុទ្ធបែកស្លុយកប់សេរីអូយភញូប្រើត្រូវច្រើននេះអត់តង់ឃើញភញូមួយណាប្រើថាអូយបងប្រើទៅអត់ត្រូវទេឡើងមុខមុខខ្ញុំឡើងមុនកាន់តែខ្លាំងដូចអត់តង់ឃើញមានសោះព្រោះខ្ញុំហ៊ាននិយាយចឹងដោយសារអីព្រោះផលិតផលដែលយើងលក់ហ្នឹងมันប្រកាសថាភញូ10000អ្នក1000អ្នក100អ្នកគាត់ប្រើត្រូវទាំងអស់គ្នាជួនកាលទៅវាអាចនឹងមានមុខអ្នកខ្លះគាត់ប្រើទៅអត់ត្រូវអញ្ចឹងណាប៉ុន្តែសម្រាប់ផលិតផលរបស់ខ្ញុំវិញខ្ញុំដូចជាអត់តង់ឃើញភញូមួយណាដែលគាត់ខមមិនថាគាត់ប្រើអត់ត្រូវផងនិយាយមែនណាហើយអ្នកទាំងអស់គ្នាដែលមើល live បើសិនជាឃើញខមមិនមួយណាដែលគាត់ប្រាប់ថាអត់ត្រូវជួយប្រាប់ខ្ញុំផងកាលោខ្ញុំមើលអត់ឃើញកាលោតោះគេសារអត់មើលឃើញអញ្ចឹងណានេះយើងលាបចឹងហ៎ហើយម៉ាស់មាននេះហ៎អ្នកទាំងអស់គ្នាកុំបិទវាទុកឲ្យវាស្ងួតពេកព្រោះតែពេលទុកស្ងួតពេកទៅមូលហេតុអីបាទខ្ញុំរីកមែនអ្នកទាំងអស់គ្នាពេលបិទកុំទុកឲ្យស្ងួតពេកព្រោះម៉ាស់នេះគឺជាម៉ាស់របៀបយើងបិទហើយយើងអាចបកបានអញ្ចឹងបើយើងទុកដល់ស្ងួតពេកទៅគឺយើងបកចេញបកមករបៀបដាច់ដាច់ហ៎បាទបកអញ្ចឹងវាស្ងួតពេកវាក្រៀមហ៎អញ្ចឹងតើអ្នកទាំងអស់គ្នាបើសិនជាជ្រុលម៉ោងទុកដល់ជ្រុលយើងក្រៀមអញ្ចឹងអ្នកទាំងអស់គ្នាលាងទឹកសម្រាប់ខ្ញុំខ្ញុំខ្ជិលលាងទឹកខ្ជិលអីទៅជួនកាលខ្ញុំបិទរៀងតាមនាទី5នាទីដល់10នាទីអីខ្ញុំលាងខ្ញុំបកវាចេញហ្មងអញ្ចឹងអត់ចាំបាច់ពិបាកលាងទឹកចេញហើយអ្នកទាំងអស់គ្នាបិទម៉ាស់មីហើយចង់បិទម៉ាស់សន្លឹកបន្ថែមក៏បានដែរចង់លាបសេរ៉ូមបន្ថែមចង់លាបណៃគ្រីមចង់លាបឡេថែមពីលើក៏បានដែរណាហើយពេលបិទហើយតានីឲ្យគឺត្រជាក់មុខហ្មង
ណាទោះបីអ្នកទាំងអស់គ្នាអត់លាជាមួយទឹកត្រជាក់ក៏ដោយលាជាមួយទឹកធម្មតាក៏បិទទៅមានអារម្មណ៍ថាផ្ដោតសំណើមដល់មុខត្រជាក់មុខមែនតើហ្មងនិយាយមែនណាយីទៅគឺល្អខ្លាំងអខ្លាំងហ្មងមែនខ្លាំងធម្មតាគឺខ្លាំងពិសេសពិសាលហ្មងហើយលក់ដាច់ណាឈុតស្ក្រាប់មុខនេះអ្នកទាំងអស់គ្នាមើលតឡាយខ្ញុំរហដងរហថ្ងៃដឹងហើយភ្នียวសម្រុកដាក់លេខមកអ្នកខ្លះគាត់ទិញម្ដងយ៉ាងទៅអត់ចាំទៅប្រម៉ូសិនហើយគាត់ប្រើទៅល្អដល់ពេលគាត់ឃើញប្រម៉ូសិនណាគាត់ដាក់លេខមកអើយក្រួយមកត្រូវគ្របនោះគេអត់អានខមមិនវាក៏វាឈឺចាប់ដែរណាក្រួយមកថោកទៀតយកបាត់វាអញ្ចឹងមកនេះបើសិនជាផលិតផលខ្ញុំអត់ល្អប្រើទៅមានបញ្ហាខូចមុខខ្ញុំអ្នកខូចមុខមុនគេហ្នឹងនិយាយមែនហ្នឹងនិយាយមែនហ្មងពួកអីឃើញខ្ញុំហ៎ខ្ញុំប្រើសាំងរាល់ថ្ងៃឲ្យតែខ្ញុំឡាយគឺខ្ញុំប្រើហើយឲ្យតែខ្ញុំឡាយខ្ញុំប្រើហើយបើសិនជាខូចមុខមុខខ្ញុំខូចមុនគេនិយាយមែនហើយនិយាយរឿងឈុតស្ប៉ារបស់ខ្ញុំវិញនេះឃើញទេអ្នកខ្លះក៏និយាយតែចេះបងឈុតស្ប៉ាស្បែកខ្លាចតែប្រើហើយសបានតែផ្លែតផ្លែតពេលលាងទឹកចេញពេលទុកយូរទៅខ្មៅវិញឥឡូវមើលនៅដដែលឃើញទេនេះនេះនេះនៅដដែលណាអត់ខ្មៅវិញទេតោះឥឡូវខ្ញុំបានបិទម៉ាស់មីហើយតោះអាវ៉ាន់យកទៅផ្ញើណាអាវ៉ាន់បងឌីស្ក្រាប់មីនឹងលាជាមួយដកគោបានអត់លាយបានអូនប៉ុន្តែភាកច្រើនបងប្រើអត់ដងក៏មកបងប្រើតែមួយទឹកទេពួកបងខ្ជិលរហូតដកគោអីច្រើនតោះឥឡូវខ្ញុំនិយាយពីប្រម៉ូសិនតែម្ដងណាចូលដល់ប្រម៉ូសិនខ្ញុំកំណត់ខ្ញុំនិយាយពីតម្លៃសិនចាំខ្ញុំកំណត់មកសម្រាប់ស្ក្រាប់កាហ្វេនេះគឺខ្ញុំសុំបើកឲ្យចំនួនរយៈពេល5នាទីឲ្យដូចគ្នាណា5នាទីឲ្យដូចគ្នាអញ្ចឹងអ្នកដាក់លេខតន់តន់ដាក់លេខអត់តន់គឺចប់ប្រម៉ូសិនទេណាពោះដងខ្ញុំប្រម៉ូសិនតែក្នុង live ឥឡូវ live ខ្ញុំកំណត់នាទីទៀតព្រោះជួនកាលទៅដាក់លេខមកអញ្ចឹងទៅអ្នកទាំងអស់គ្នាខ្លះគាត់គិតយូរគិតអីអញ្ចឹងទៅលេខខ្លះតែតតបានឥឡូវអ្នកណាគាត់ចង់បានខ្ញុំដាក់នាទីឲ្យខ្ញុំប្រម៉ូសិនឲ្យតែ5នាទីខ្ញុំបញ្ជាក់ពីតម្លៃបញ្ជាក់ពីអត្ថប្រយោជន៍វាម្ដងទៀត scrap cafe គឺជួយជំរុះកោសិកាចាស់ចាស់ជួយព្យាបាលជួយបាត់មុនសាច់និងមុនក្បាលខ្មៅណាមុនកាមិញហ្នឹងបន្ទាប់មកយើងប្រើជាមួយនឹង scrap ទឹកដោះគោដើម្បីអីគឺជួយផ្ចិតរុនរោមជួយបរមរុនរោមជួយធ្វើឲ្យមុខសបាត់ស្នាមប្រើជាមួយនឹងម៉ាស់មាសគឺជួយបាត់ស្នាមជួយធ្វើឲ្យមុខសភ្លឺរលោងបាត់មុនបាត់រោបជួយបតឹងស្បែកមុខសំខាន់គឺជួយធ្វើឲ្យមុខរបស់យើងសស្អាតបញ្ចូលវីតាមីនទៅក្នុងស្បែកមុខឲ្យមុខរបស់យើងភ្លឺរលោងតែម្ដងណាឈុតហ្នឹងទៀតអញ្ចឹងមួយឈុតរបស់វានឹងតម្លៃពេញ21ដុល្លារទម្លាក់លេខយកឥឡូវខ្ញុំប្រម៉ូសិនឲ្យ5នាទីអ្នកណាដែលគាត់ដាក់លេខតន់បានដាក់លេខអត់តន់ផុតពី5នាទីគឺខ្ញុំសំបិតប្រម៉ូសិនកំខឹងខ្ញុំណាមកឈុត15ដុល្លារណាបញ្ចុះសល់15ដុល្លារទិញ2ឈុតថែមឲ្យ1ឈុតអញ្ចឹងអ្នកទាំងអស់គ្នាចំណាយត្រឹមតែ30ដុល្លារបានរហូតដល់3ឈុតបញ្ជាក់ណា1ឈុត21ដុល្លារបញ្ចុះដល់សល់ត្រឹមតែមកឈុត15ដុល្លារមកឈុត15ដុល្លារទិញ2ឈុត30ដុល្លារទិញ2ឈុតថែមឲ្យ1ឈុតតោះឥឡូវខ្ញុំចាប់ដើមដាក់នាទីប្រម៉ូសិនឲ្យរយៈពេល5នាទីអ្នកណាដែលគាត់ដាក់លេខតន់ដាក់លេខអត់តន់គឺអត់ឯណាតោះឥឡូវអូខេបានបង Angel Single គាត់យកមកឈុតនៅជិត Eon សូមដាក់បច្ចៈហងថាយក1ឬក៏យក2ហើយដាក់លេខទូរស័ព្ទហើយសូមបើសិនជាអាចសូមជួយបន្តទីតាំងផងក៏ទៅតែម៉ែវាអាកូនមិនចោលក៏ចុយនេះហៅតែលក់អីមិនបានសោះប្លុកខមមិនមួយសិនអាកូនមានអាយ៉ាងអឺមកយក2ឈុតអូខេ Honey Rock បច្ចៈណា
សូមដាក់លេខតែម្ដងម្ដងបានហើយណាដាក់លេខតែម្ដងម្ដងបានកុំដាក់ពីរដងកុំឲ្យខ្ញុំអអូខេហានីរកឃើញអូខេមៃវងក៏ឃើញដែរតោះនាទីរបស់យើងចិត្តបានមួយនាទីហើយណាខ្ញុំប្រម៉ូសិនឲ្យ15នាទីនិយាយទៅគឺឈុតស្ក្រាប់របស់ខ្ញុំនេះតានីឲ្យតែម្ដងគឺល្អខ្លាំងមែនទែនណាអូខេគេវិនយកពីឈុតបងសេរត់យកមួយឈុតដែរនៅខាងទឹកថ្លាណាអូខេបងសាវតើយកស្ក្រាប់មួយឈុតដែរជីមកយកទៀតហ៎អូខេណាថ្ងៃនេះគឺប្រម៉ូសិនញាក់សាច់គ្រប់ផលិតផលតែម្ដងវគ្គក្រោយគឺយើងប្រម៉ូសិនឈុតសម្រាប់កឡុកឲ្យនឹងសាប៊ូកក់សក់មកណាគាត់យកដាក់លេខទូរស័ព្ទផងយកម៉ាស់មាសមួយឈុតស្ប៉ាមួយឈុតអូខេបងសេទីនអូខេអូខេបងសូរិយាបងយកពីរឈុតដែរនៅខាងទឹកថ្លាម៉ាស់ឥឡូវមួយនាទីឯងនៅសល់4នាទីទៀតទេយើងប្រម៉ូសិនឲ្យតែ5នាទីឯងបងរាល់ដងគឺប្រម៉ូសិនឲ្យពេលឡាយគ្រប់ពេលឡាយហ្មងឥឡូវគឺប្រម៉ូសិនដាក់នាទីយកថ្មងអ្នកណាដាក់តន់តន់ដាក់តន់អត់ណាមកប្រម៉ូសិនឲ្យតែ5នាទីទេ5នាទីទេឥឡូវមួយនាទីកន្លះហើយអ្នកណាដែលគាត់ចង់បានផលិតផល scrap នេះណាស្ក្រាប់មុខមានជាមួយនឹងឈុតម៉ាស់មាននេះគឺធានាឲ្យល្អតែម្ដងហើយ feedback របស់ខ្ញុំគឺល្អមែនទែនណាអ្នកណាដែលគាត់ធ្លាប់ប្រើហើយគឺគាត់ដឹងហើយល្អខ្លាំងមែនទែនតិចណាគឺយើងបញ្ចុះតម្លៃឲ្យតែអ្នកដែលគាត់បានដាក់លេខនៅក្នុងនីតិរបស់យើងណាផុតពីយើងផុតម៉ោងគ្រប់5នាទីហើយអ្នកដែលគាត់មកទិញនៅហាងខលមកកំងក៏យើងគិតតម្លៃពេញដែរណាអត់បញ្ចុះអត់បញ្ចុះតម្លៃអត់ប្រម៉ូសិនថែមឲ្យទៀតទេណាទោះបីគាត់យកប្រមាណឈុតក៏ដោយហើយ scrap នេះអ្នកទាំងអស់គ្នាចង់យកទៅលក់បន្តក៏បានដែរណាខ្ញុំមានតម្លៃមួយឲ្យអ្នកទាំងអស់គ្នាធានាឲ្យថាលក់ទៅគឺចំណេញណាលក់ទៅស្រួលលក់មកណែណាគាត់យកដាក់លេខមកបងយកដាក់លេខយកដាក់លេខមកអូខេពិសាលយកមួយដែរឥឡូវនៅសល់តែ3នាទីទៅទេឥឡូវគ្រប់2នាទីណាខ្ញុំផុតពីប្រម៉ូសិនឈុត scrap នេះហើយខ្ញុំចូលដល់ប្រម៉ូសិនលើលេខលៀបខ្លួនម្ដងណែណាគាត់ចង់បានលេខលៀបខ្លួនចាំបន្តិចណាខ្ញុំចូលដល់ប្រម៉ូសិនលេខលៀបខ្លួនតោះមានអ្នកគេយកទៀតទេអូខេដាក់លេខមកបងថា2យកមកឈុតដែរហើយកាំងហ្គាយកមកឈុតដែរមកណែណាគាត់យកដាក់លេខទៀតមកមួយឈុត15ដុល្លារទិញ2ឈុតថែមឲ្យមួយឈុតណាទិញ2ឈុតថែមឲ្យមួយឈុតមកប្រម៉ូសិនឲ្យ5នាទីតោះខ្ញុំបិទនេះបានប៉ុន្មាននាទីហើយតោះគ្រប់5នាទីទៀតដល់ព្រោះនាទីអត់តោះគ្រប់ផងចោះបងដាក់ឲ្យបងចោះថ្លៃអត់បាទដាក់លេខឲ្យកំងក្នុង live គឺយើងបញ្ចុះតម្លៃឲ្យហើយយើងថែមឲ្យទៀតណាបើសិនជាផុតពី live ផុតពីប្រម៉ូសិននេះមួយឈុត21ដុល្លារទិញ2ឈុត42ដុល្លារណាតើដាក់លេខក្នុង line នេះមកឈុតតែ5 10រៀលទេទិញ2ឈុតថែមឲ្យមកឈុតទៀតហើយណាមានបងប្រម៉ូសិនយកបែបហ្នឹងនេះងាប់ហើយប្រម៉ូសិនបែបនេះហ្នឹងសុបិតយកក៏ខ្លាចដែរនិយាយមែននេះយើងបិទទៅមុខរបស់យើងហ្នឹងមានអារម្មណ៍ថាពេលបិទទៅមុខរបស់យើងរៀងឡើងតឹងណែនហ្មងណាកັບសេរីមកមកឥឡូវបាន3នាទីណា3នាទីហើយ3នាទីហើយគ្រប់5នាទីគឺខ្ញុំបិទប្រម៉ូសិនឯណាប្រម៉ូសិនឲ្យតែ5នាទីទេអ្នកណាដែលគាត់យកដាក់លេខមកយកដាក់លេខមកអូខេគីមអេយកមកឈុតគីមហួហួយកមកឈុតណាគេទៀតមកណាគេយកទៀតដាក់លេខមកយកទៀតដាក់លេខមកមកមានណាគេយកទៀតឯងគ្រប់5នាទីឡើយណាបិទប្រម៉ូគ្រប់5នាទីគឺខ្ញុំបិទប្រម៉ូសិនឯណាតោះតន់ឥឡូវនៅមានប្រម៉ូសិនដាក់លេខទូរស័ព្ទមកបងឲ្យជួយពិចារណាយកប្រហែលឈុតខ្ញុំដាក់ហើយ tomorrow ខ្ញុំទៅយកអូខេអូនទៅមកយកអូខេណាអូខេអូខេតៃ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 អូខេតៃតៃដូចដាក់លេខម្ដងហ្នឹងតៃអីឃើញហើយអូនតៃតៃឃើញហើយណាឃើញហើយឃើញហើយតោះអញ្ចឹងពេលដែលខ្ញុំបិទ live អឺបិទប្រម៉ូសិនក៏ប្រហែលទីខ្ញុំបកចេញហ្មងណាខ្ញុំបកឲ្យអ្នកទាំងអស់គ្នាមើលយកមកឈុតតៃតៃឃើញហើយនៅខាងកាដូនឃើញហើយតោះប្រហែលថ្ងៃយើងធ្វើម្ដងទៀតឈុត scrap នេះអ្នកទាំងអស់គ្នាអាចធ្វើ2ទៅ3ដងក្នុងមួយអាទិត្យបើសិនជាមុខខ្មៅខ្លាំងណាមានបញ្ហាខ្លាំងអាចធ្វើរងថ្ងៃបានដូចខ្ញុំខ្ញុំបិទរងថ្ងៃហ្មងខ្ញុំធ្វើរងថ្ងៃហ្មងអាងរបស់ខ្លួនឯងហ៎ហើយបញ្ជាក់អានេះគឺជាផលិតផលផ្ទាល់របស់ខ្ញុំតែម្ដងផ្លេចប្រាប់ DD Skin Care បាយពេ 3D នេះបាយពេ 3D តែម្ដងសូម្បីតែឈុតស្ប៉ាស្បែករបស់ខ្ញុំដែរ
មានឈ្មោះខ្ញុំទៅលើនឹងតែម្ដងណាដែលខ្ញុំសហការជាមួយនឹងខាងក្រុមហ៊ុន NNK ណាខ្ញុំសហការជាមួយនឹងក្រុមហ៊ុនរបស់គាត់ហើយមានឈ្មោះខ្ញុំទៅលើនឹងតែម្ដងបងមួយឈុតប៉ុន្មានមួយឈុត15ដុល្លារបងមួយឈុត15ដុល្លារទិញ2ថែម1ដោះចិត្តគ្រប់នាទីហើយ4នាទីកន្លះហើយមកអ្នកណាគាត់យកដាក់លេខហើយមកមួយឈុត15 2ឈុត30ទិញ2ថែ1ចិត្តគ្រប់ហើយណាគ្រប់5នាទីខ្ញុំបិទប្រម៉ូសិនហើយតោះឥឡូវខ្ញុំបកបណ្ដាបណ្ដាមកព្រោះគ្រប់5នាទីហើយព្រោះអានេះខ្ញុំបិទម៉ាស់មានខ្ញុំបិទ5នាទីហីព្រោះខ្ញុំបិទយូរពេកទៅខ្លាចវាស្ងួតទៅពិបាកបកណាបិទយូរពេកទៅវាស្ងួតទៅពិបាកបកនេះព្រោះវាជាងចាប់ដើមចង់ស្ងួតហ្នឹងនេះឃើញទេដល់ពេលស្ងួតទៅយើងពិបាកបកហ៎តោះយើងលាងទឹកចេញហ្មងតោះគ្រប់នៅមកគ្រប់5នាទីបងសុំបិទប្រម៉ូសិនតែហ្នឹងហីនេះ5នាទីហីបង5នាទីហីណាអញ្ចឹងអធិស្ឋានបងប្អូនទាំងអស់គ្នាដែលគាត់កំងអត់តន់ណាគឺយើងសុំបិទប្រម៉ូសិនតែហ្នឹងហើយអើយអើយគ្រប់ហើយគ្រប់ហើយខាត់ស្បែកតម្លៃហ្មងខាត់ស្បែកតម្លៃរបស់វាគឺ15ដុល្លារចុះសល់12ទិញ2ឈុតតែ20ដុល្លារទេបងកប់សេរីហ្មងមកឃើញទេកប់ហ្មងហាងបងនៅណាវិញហាងនៅក្រោយសវណ្ណាបងនៅក្រោយសវណ្ណាផ្លូវចេតផ្ទះជេ03នៅផ្លូវចេតផ្ទះជេ03ឃើញពេលដែលបិទហើយមុខរបស់យើងឡើងភ្លឺទាំងអស់គ្នាអើយបងខ្ញុំបានអត់ទិញតង់ហ្នឹងឯងបានតើអូនបានតើឃើញទេមុខកន្លងភ្លឺតែម្ដងមុខឡើងសតែម្ដងអានេះអ្នកដែលគាត់ញ៉ាំអីខុសឡើងរោលមុខឡើងមុនឡើងអីហ្នឹងណាអាលាក់ស៊ីស័យក្រហមអីគាត់បិទទៅគឺជួយបាត់មុនសាច់ជួយធ្វើឲ្យមុខរបស់គាត់ក្រាបមុនក្រាបអីល្អខ្លាំងមែនតើបងតោះហាងឈ្មោះអីហាងឈ្មោះ D Station បង D Station នៅក្រៅផ្សារទំនើបសវណ្ណាអូនបរិយក៏បានដូចគ្នាដែរណាបានដូចគ្នាយកទៅស្អែកអ្នកណាដែលគាត់ឃើញខ្ញុំខលទៅគឺសិតតែអ្នកដែលគាត់បានហើយណាសិតតែអ្នកដែលគាត់បានហើយឃើញហើយដល់ពេលយើងបិទទៅវារៀងខៀមខៀមអញ្ចឹងណាយើងតោះឲ្យលាងទឹកចេញឃើញទេពេលដែលបិទហើយគេមុខរបស់យើងឡើងភ្លឺតែម្ដងអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាយកទៅប្រើគឺដឹងពីគុណភាពតែម្ដងតោះបញ្ជាក់ណាឈុតនេះគឺប្រើបានគ្រប់ប្រភេទស្បែកមុខតែម្ដងលើកលែងតែមុខជួមហើយនឹងអាចរួយឯងមិនអត់ត្រូវមុខជួមហើយអាចរួយគឺប្រើអត់ត្រូវទេប៉ុន្តែសម្រាប់អ្នកដែលគាត់មានបញ្ហាជួមហើយអាចរួយកុំតាន់អានអស់សង្ឃឹមបងកុំតាន់អានអស់សង្ឃឹមកុំតាន់អស់សង្ឃឹមណាមូលហេតុអីខ្ញុំប្រាប់ថាកុំតាន់អស់សង្ឃឹមគឺយើងមានតោះលៀបឡែអឺច្រឡំដែរអើជួយអូសយោចូលក្នុងតិចមកអូខេមិញខ្ញុំនិយាយដល់ណាហើយចុយស្អីហ្នឹងមិញខ្ញុំនិយាយដល់ណាអូសម្រាប់អ្នកដែលគាត់មានបញ្ហាជាប់ហើយអាចរុយជាប់ហើយអាចរុយបងជាប់ហើយអាចរុយចាំបន្តិចណាជាប់ហើយនឹងអាចរុយចាំបន្តិចអង្ការបើមានបញ្ចុះតម្លៃចឹងទៀតអូស្អែកបងស្អែកណាយើងប្រមូលសិនឲ្យតែ5នាទីទេអ្នកមានអ្នកណាដែលគាត់ទិញអត់តន់ទេបើសិនជាមានអ្នកគាត់ទិញអត់តន់ច្រើនខ្ញុំបើក